សូមជួនលោកខាងនិយាយរឿងអង្គញាសិង្គុយភាគទី3រៀងរាល់ថ្ងៃយប់លោកចមៃគុយព្រមទាំងសហការីបាននាំគ្នាខិតខំប្រមូលអ្នកស្រុកឲ្យមកចូលរួមប្រជុំបង្កើតជាគណៈកម្មការភូមិនិងអ្នកដែលឃោសនាណែនាំពន្យល់អប់រំបងប្អូនខ្មែរទាំងអស់ឲ្យស្គាល់តម្លៃពិតចំពោះជាតិនិងព្រះពុទ្ធសាសនាឲ្យគោរពប្រតិបត្តិខ្ជាប់ខ្ជួនសម្រាប់អប់រំផ្លូវកាយវិជ្ជាចិត្តគឺជាចំណែកធំបំផុតក្នុងការបង្រួបបង្រួមគ្នាឲ្យមានសេចក្តីសន្តោសនិងសាមគ្គីចង់បាច់ជាធ្លុងមួយលោកបាននិយាយដាស់តឿនក្រើនរំលឹកប្រជាពលរដ្ឋខ្មែរឲ្យភ្ញាក់ស្មារតីក្រោកឡើងតស៊ូចាប់អាវុធការពារភូមិស្រុកដេញកំចាត់ចោលយន្តឈ្លានពានប្លន់ទឹកដីខ្មែរឲ្យចេញអស់ពីមាតុភូមិខ្មែរក្នុងពេលឆាប់ៗនេះមនសិការដ៏ត្រជាក់របស់លោកចមៃគុយពឹងផ្អែកទាំងស្រុងទៅលើព្រះពុទ្ធសាសនាជាមូលដ្ឋានលោកធ្វើការផ្សព្វផ្សាយគ្រប់ភូមិស្រុកទាំងអស់គ្រប់បណ្ដារាជខ្មែរប្រុសស្រីបណ្ដាលឲ្យម្នាក់ៗភ្ញាក់ស្មារតីចេះឈឺចាប់ស្ម័គ្រចិត្តចូលរួបរមកម្លាំងកងទ័ពជាតិជាមួយនឹងលោកចមៃគុយជាបន្តបន្ទាប់រៀងរាល់ថ្ងៃអ្នកខ្លះមានទ្រព្យសម្បត្តិច្រើនក៏បានធ្វើវិភាកទានជូនកងទ័ពជាតិដោយស្មោះនិងគាំទ្រយ៉ាងពេញទំហឹងតែក្នុងរយៈពេលមួយខែប៉ុណ្ណោះកងទ័ពលោកចវៃគុយបានកាន់ឡើងមួយជា2ហើយមិនខ្វះខាតស្បៀងអាហារចិញ្ចឹមកងទ័ពឡើយជាមួយគ្នានេះដែរលោកបានចាត់ឲ្យលោកមេបញ្ជាការឲ្យរកគ្រូគុណដើរលំពេងគុណរបងចិញ្ចឹមនេះមកបង្ហាត់បង្រៀនពលទាហានដែលទើបតែស្ម័គ្រចិត្តចូលមកថ្មីថ្មីដើម្បីឲ្យពួកគេហាត់រៀនក្បួនយុទ្ធសាស្ត្រវាយលុកលុនក្រាបក្នុងសង្គ្រាមរីឯស្រីស្រីនាំគ្នាជួយសម្រួចដើរលំពេងបិទព្រួញទាំងយប់ទាំងថ្ងៃគ្មានខ្លាចក្តីនៅហត់រហូតដល់បានទទួលលទ្ធផលក៏ដូចជាភ្នំលោកមើលឯងខ្ញុំសោកស្ដាយណាស់ដោយវិធានការរបស់យើងយឺតយ៉ាវបន្តិចទៅពួកសត្រូវវាយចូលលុកលុយពីពេញសក់យើងបានយ៉ាងនេះម្យ៉ាងវិញទៀតកងទ័ពរដ្ឋាភិបាលខ្មែរក៏មកជួយមិនទាន់ព្រោះពួកអាយុនចង្រៃនោះវាបានវាយស្កាត់ស្ទាក់ផ្លូវគ្រប់ទិសទីទៅហើយម្ដងនេះយើងពិបាកសង្ឃឹមណាស់ភូមិភាគដែនដីកម្ពុជាក្រោមទាំងមូលពួកយួនវាយឈ្លានពានស្ទើរតែគ្រប់ទីកន្លែងទៅហើយប៉ុន្តែបើបងប្អូនខ្មែរយើងរួបរមសាមគ្គីគ្នានោះដូចពេលនេះរហូតទៅខ្ញុំនៅមានសង្ឃឹមនឹងជឿជាក់ថាយើងប្រកបជាអាចដំដោះយកខេត្តព្រះតាពាំងមកវិញបានជាមិនខានខ្ញុំមិនត្រឹមតែស្ដាយស្រណោះនៅមាតុភូមិប៉ុណ្ណោះទេនៅក្នុងមួយជីវិតខ្ញុំនេះខ្ញុំទទួលនៅការឈឺចាប់ទូនហួសប្រមាណចិត្តរបស់ខ្ញុំចង់ច្បាំងជាមួយនឹងយូនតែម្នាក់ឯងគត់ទោះបីជាត្រូវស្លាប់ក៏មិនសោកស្ដាយដែរព្រោះឆាកជីវិតរបស់ខ្ញុំនេះជូរចត់តាំងពីក្មេងមកម្ល៉េះតាំងពីគ្រានោះរហូតមកដល់ពេលនេះខ្ញុំធ្លាប់ចូលប្រឡូកក្នុងសង្គ្រាមរាប់មិនអស់ហើយក៏មិនដែលធ្លាប់ត្រូវរបួសម្ដងណាដែរឥឡូវនេះទឹកលិចដល់ច្រមុះទៅហើយទោះបីជាមួយចំហៀនស្លាប់ក៏ខ្ញុំមិនរាថយដែរខ្ញុំយល់ពីអត្តមគតិនិងទឹកចិត្តស្នេហាជាតិរបស់លោកមេតុកមកពិតប្រាកដណាស់ហេតុនេះហើយយើងទាំងពីរអ្នកត្រូវតែរួមដៃគ្នាបដូរស្លាប់បដូររស់ជាមួយគ្នាសង្ឃឹមថាការសម្ងាត់របស់យើងដែលបានបង្កប់គ្រប់ទីកន្លែងប្រកាសជាបានជោគជ័យមិនខានលោកមេតុកមើលឯងមានប្រសាសន៍អំបញ្ញមិញនេះត្រូវណាស់ប៉ុន្តែនៅមានចំណុចខ្លះដោយខ្ញុំបានជម្រាបលោកពីដើមមកថាគម្រោងការសម្ងាត់របស់យើងបែកធ្លាយទៅបានក៏ដោយសារមនុស្សម្នាក់ដូចលោកបានជ្រាបស្រាប់ហើយប៉ុន្តែប្រហែលថ្ងៃចុងក្រោយនេះខ្ញុំសង្កេតឃើញទឹកមុខលោកចៅបៃខេតគុយស្រងូតស្ងាត់ខ្លាំងណាស់
ខ្ញុំក៏បានសួរលោកលោកក៏បានខ្សឹបប្រាប់ខ្ញុំថាយួនបានដឹងពីស្ថានភាពសម្ងាត់របស់យើងស្ទើរតែទាំងអស់វាថែមទាំងចាត់ការទប់ទល់បានយ៉ាងរហ័សទាន់ចិត្តទៀតផងថាម៉េចតើលោកចៅវៃគុយដឹងព័ត៌មាននេះពីណាមកចុះមានអ្នកណាក្រៅពីអ្នកយកការសម្ងាត់របស់យើងបើតាមខ្ញុំស្មានប្រកបជាមិនខុសទេប៉ុន្តែបើខ្ញុំនិយាយប្រាប់គេក៏គ្មានអ្នកណាយកចិត្តទុកដាក់ដែរនិយាយឲ្យខ្លីទៅបើយើងមិនរកវិធីសម្លាប់លោកបុឈួយគង់ក្នុងពេលឥឡូវនេះទេពួកយើងប្រកាសជាទទួលបរាជ័យគ្រប់សមរភូមិជាមិនខានដោយតែយើងធ្លាប់គិតពីមុនមកថាតើយើងគួរតែទុកមនុស្សក្បត់នៅក្នុងសង្គមម្នាក់ឲ្យរស់ដើម្បីជាតិស្លាប់ឬមួយក៏សម្លាប់ជនក្បត់ម្នាក់នេះទុកឲ្យជាតិរស់ហើយគំនិតដ៏ខ្មៅក្រពក់របស់លោកបុឈួយគង់នេះខ្ញុំក៏ដឹងខ្លះខ្លះដែរតែខ្ញុំរកចាប់ផុតតាំងវាមិនបានសោះដូច្នេះបើយើងសម្លាប់វាក្នុងពេលកាលៈទេសៈនេះក្រែងនាំឲ្យមានការសោកស្ដាយប៉ុន្តែបើថ្ងៃណាយើងចាប់បានឯកសារនិងផុសតាំងជាក់ស្ដែងរបស់វាហើយយើងនឹងមិនទុកឲ្យវារស់នៅបានមួយដង្ហើមដាច់ខាតមនុស្សពុករលួយត្រាំពុះស៊ីរុងផ្ទៃក្នុងរបៀបអពុជួយគង់នេះយើងពិបាកចាប់ផុសតាំងរបស់វាណាស់ព្រោះវាជាឆ្មាលាក់កញ្ចក់យកការលួងក្រាបជាត្រីមុខកាលពីថ្ងៃមុនវាបានប្រឌិតពាក្យមូលបង្កាច់យ៉ាងអក្រិតជំរាបលោកអុញ្ញាសេនាបតីថាខ្ញុំនេះប្រមាថមើលងាយបនសាររបស់វាហើយថែមទាំងចង់សម្លាប់វាទៀតផងពេលនោះបើកុំតែលោកអុញ្ញាយល់ច្បាស់ពីទឹកចិត្តស្មោះត្រង់របស់ខ្ញុំចំពោះជាតិកុំអីខ្ញុំប្រហែលជាស្លាប់យ៉ាងអយុត្តិធម៌បាត់ទៅហើយសូមលោកមើលឯងជួយកត់សម្គាល់ក្នុងចិត្តផងទៅចុះបើខ្ញុំមិនស្លាប់នៅក្នុងសមរភូមិថ្ងៃណាមួយខ្ញុំនឹងត្រូវស្លាប់ដោយសារដៃប្រឡាក់ឈាមរបស់ពូជួយគុំម្នាក់នេះជាមិនខានសុំទោសដែរគុណលោកអង្ញាបានឲ្យខ្ញុំបានមកអញ្ជើញដែរគុណតែ2នាក់ទៅជួបនឹងលោកជាមិនទាន់ពីព្រោះលោកមានរឿងសំខាន់ណាស់ទៀតអូអរគុណហើយណាលោកសនខ្ញុំទើបតែបានទទួលព័ត៌មានមុននេះមិនតិចថាតបយួនអង្បោដែលបានបោះជំរំក្នុងវត្តពុទ្ធវង្សកំពង់ដងនោះឥឡូវនេះកំពុងរៀបចំកម្មវិធីជប់លៀងធំដុំណាស់ដើម្បីអបអរសាទរថ្ងៃជោគជ័យរបស់ពួកវាទៅលើទីរួមខេត្តព្រះទ្វាំងរបស់យើងហើយពួកវានាំគ្នាស្រែកហ៊ោត្រហឹងអឹងកងលោឡាក្នុងព្រះវិហាររួចពួកវានាំគ្នាវាយកំទេចព្រះពុទ្ធបដិមាករហើយយកឈាមឆ្កែទៅលាបពេញព្រះអស់ព្រះជីរួចយកឆ្អឹងឆ្កែឆ្អឹងគោនិងក្របីទៅជួរនៃរណោងលើព្រះជីក្នុងនៃបន្ថោកបន្ទាបព្រះពុទ្ធសាសនាខ្មែរឥឡូវនេះយើងត្រូវរកមធ្យោបាយដើម្បីដោះស្រាយឲ្យទាន់ពេលវេលាទើបបានអំពើប្រៀបផ្សៃរបស់ពួកយួនក្នុងខណៈនេះយើងមិនអាចអត់ទ្រាំតទៅទៀតបានទេដាច់ខាតត្រូវតែលើកគ្នាទៅកំទេចពួកវាឲ្យអស់ពីទីនោះក្នុងពេលនេះជាបន្ទាន់ដឹកគុណម្ចាស់បើតាមគំនិតរបស់ខ្ញុំយើងត្រូវតែអនុវត្តទៅតាមយោបល់របស់លោកមេតបមកពីព្រោះពេលនេះពួកវាកំពុងតែស៊ីផឹកស្វឹងផ្លេចខ្លួនពួកយើងអាចវាយសន្ធប់យកជ័យជំនះបានដល់ងាយបើកលតិស័ករួចឲ្យពួកយើងដូចនេះទៅហើយហើយយើងមិនព្រមឆក់ឱកាសនោះថ្ងៃក្រោយប្រកាសជាគ្មានឱកាសទៀតទេអឺលោកបុជួយកុំសូមលោកបញ្ញាផ្ញើសារជូនទៅឲ្យលោកមេតបទីសាសោមនិងលោកមនោរស់ដើម្បីឲ្យពួកគាត់បានជ្រាបពីដំណឹងនេះផងព្រោះតបយើងត្រូវការធ្វើយុទ្ធដំណើរឆ្ពោះទៅកាន់វត្តពុទ្ធិវង្សកំពង់ដងក្នុងពេលឥឡូវនេះហើយណាទទួលបញ្ជា
ើយចំមែនហេតុអីបានជាពេលណាមិនភ្លៀងបែរជាមកភ្លៀងពេលនឹងទៅវិញប្រហែលជាបារមីព្រះជីវិតភ្នោដងដាក់បណ្ដាសាដល់ពួកអាចោយួនឈ្លានពានផ្លំដីដែលវានាំគ្នាចូលទៅជន់ឈ្លីវត្តអារាមនិងដុតបំផ្លាញក្បួនតម្រាព្រះកម្ពីនិងវត្ថុបុរាណខ្មែរផ្សេងៗជាពិសេសគឺព្រះពុទ្ធបដិមាករដែលជាតំណាងព្រះពុទ្ធសាសនាជាទីគោរពយើងទីដឹងបានជាការដល់ពុទ្ធហេតុឲ្យធ្លាក់ភ្លៀងកណ្ដាលខែចែកអញ្ចឹងលោកអញ្ញាមិនទុកពេលអាចារ្យយឺននឹងខ្លួនឡើយលោកក៏បញ្ជាមេតបឲ្យវាយលុកជាបន្ទាន់ពួកកងតបយួនដែលកំពុងតែសង្វឹងស្រាដួលដេកកោជើងលើគ្នាដូចជាសត្វភេទនោះក៏លេចឃើញកងតបខ្មែររត់សម្រុកចូលទៅទាំងទឹកទឹកខ្លួនជោគបែបនេះក៏ខំប្រឹងក្រោកសវ័យសវាចាប់អាវុធប្រយុទ្ធទប់ទល់ជាមួយនឹងតបខ្មែរទាំងប្រភ័យស្បែកចំណែកមេតបអង្គរវិញឃើញទាហានខ្មាច់បញ្ចេញអាកប្បកិរិយាអង្អាចក្លាហានកាប់សម្រាប់ពលសេនារបស់វាងាប់ដូចជាត្រីងៀតហាលហើយឈាមហូរខ្លួនឆ្អាបស្ទើរចង្អួតនោះក៏ភ័យឡើងស្លាំងមុខមួយរំពេចលោកមិនតបមិនឯងនិងលោកតាម៉ងមិនបងអង្ដៃអខាពីវេលាឡើយពួកលោកនាំគ្នាបង្ហើបផ្លែដែលដមុតកាត់ផ្ដាច់ក្បាលអាចោយួនពីមួយទៅមួយដាច់ពីស្មាជ្រោះឲ្យរពលរាប់មិនអស់មេតបរងរបស់អង្គបងក្រឡេកឃើញសកម្មភាពរបស់លោកមិនឯងសាហាវដូចជាខ្លាត្រូវរបួសដូចនេះវាក៏ហូតដែរហក់ផ្លាញ់មកពីចម្ងាយហើយយាកដែរកាប់វឹកដែលឥតបងអង្ដៃដើម្បីបន្លាយជីវិតរបស់លោកមេតបដល់កំពូលនេះក៏ប៉ុន្តែលោកតាមងក៏លេចឃើញទួនក៏ហក់វឹងមកពីចម្ងាយយាកដែរបញ្ឆោតឆ្វេងហើយកាប់ស្ដាំវឹកវឹកពីបីដងខ្លួនខ្លួនគ្នាក៏ស្រាប់តែដងខ្លួនមេតបរងរបស់អង្គបូននោះត្រូវដាច់ជាពីរកំណាត់ងាប់នឹងកន្លែងភ្លាមភ្លាមមួយរំពេចអង្គបូនក៏លេចឃើញមេតបរងងាប់ដូចជាសត្វសន្លប់យ៉ាងដូចនេះវាភ័យឡើងញាប់ខ្លួនទៅព្រឹងរត់ឆ្លេះឆ្លាចុះឡើងបំរុងរកច្រកដាក់មេខាយប៉ុន្តែគាត់ជឿលើកច្បាយគួយក៏លេចឃើញទួនក៏ស្ទុះវឹងដេញតាមប្រកិតពីក្រោយមេតបអង្គបូនវាយល់ពីស្ថានភាពធ្ងន់ធ្ងររហូតដល់ប្រមាញ់ដោះខ្លួនរួចតបបាយមកមកបញ្ចេញចង្កូមដាក់លោកអង្ញារួចហើយក៏យាកដើរក្រវីខ្ញិលកាប់ផ្ទួនផ្ទួនគ្នាពុំជប់ឈរសោះលោកអង្ញាសេនាបតីក៏បញ្ចេញក្បាច់យុទ្ធសាស្ត្រដ៏រហ័សដូចជាពេជ្របន្ទោដោយប្រមាញ់ទប់ទល់នឹងកម្លាំងដើររបស់លោកអង្ញាបានតទៅទៀតមេតបអង្គបូនក៏រត់បោះពួយយ៉ាងលឿនស្លេងសម្ដៅទៅមុខព្រះវិហារក៏ប៉ុន្តែទោះយ៉ាងណាក៏ដោយប្រមុខខេត្តព្រះសពៀងមិនអនុញ្ញាតឲ្យវារត់រួចជាដាច់ខាតលោកបញ្ញាប់រត់វិញតាមពីក្រោយរួចហើយក៏យាកដើរកាប់វឹកព្រះស្មាររបស់អង្គបូនដាច់សាច់ឈាមហូរធ្លាក់ដូចជាអាកមន់ជន់អសេរពឹសឈឺចាប់ខ្លាំងក៏ងាកបង្កាត់តបតងទាំងកំរោលបួនជ្រុងលោកបញ្ញាអោនផុតក៏យាកដើរកាត់ដាច់ក្បាលអាមេចៅយន់ឈ្លានពានតែម្ដងរួចហើយលោកបោះជំហានបំរុងរវល់ត្រឡប់ទៅរកកងតបជាតិវិញក៏ស្រាប់តែលឺសូរសំភិតខ្ចល់វូពីក្រោយពេលដែលលោកកលិចទៅក៏ឃើញទៅហ៊ានយួនម្នាក់កាន់ដាសស្ងាច់ហក់មកពីចម្ងាយភ្ជុំកំរងលោកបំរុងនឹងទម្លាយដើមទ្រូងដើម្បីសងសឹកចំនួនមេតបរបស់វាក៏ប៉ុន្តែលោកអង្ញារវិញលោកផ្ដួលខ្លួនហើយក៏រមៀលខ្លួនពីរបីត្រឡប់រួចក្រោកឡើងកាប់សងវិញដោយគុំបងអង្គបង្ខំឲ្យទៅហ៊ានយួនចម្លែងនោះត្រូវរបួសឈាមហូរជោគខ្លួនហើយទុំជាគង់ដួលស្លាប់ទាំងបិទភ្នែកមិនចិត្តរីឯលោកមិនឯងនិងលោកតាម៉ងនាំតបបីប្រហារចោលយួនងាប់ព្រាបត្រាហើយទីបំផុតពួកវារត់យកព្រះអាយុអរលីងបន្ទាប់មកពួកលោកកលិចរកមើលលើច្បាយគួយគ្រប់ទិសទីទាំងអស់ប៉ុន្តែពុំឃើញគ្រប់គ្នាព្រួយបារម្ភណាស់មេតោះក៏ប្រាប់ឲ្យគ្នាគ្នាស្កាត់រកជាបន្ទាន់របស់ម៉ងហេតុអីបានជាមិនឃើញលោកសេនាបតីសន់អញ្ចឹងវិវរខ្ញុំកំពុងតែរកមើលដែរតែរកមិនឃើញលោកសេនាបតីលោកសេនាបតីលោកនៅឯណាពួកយើងឆ្លាប់ទៅតាមលោកសេនាបតីព្រមទៅនឹងទៅទៅបាទទៀតលោកម្ចាស់លោកម្ចាស់សេនាបតី
លោកសណោបដីលោកម្ចាស់លោកម្ចាស់ណៃណាលោកម្ចាស់លោកម្ចាស់សុជាតិម្ចាស់ហ៎សុជាតិឯងឆាប់ទៅរកលោកម្ចាស់នៅម្ដុំមុខព្រះវិហារទៅមើលក្រៃឃើញទុកឲ្យគ្នានៅនេះហើយអេអញ្ចឹងក៏បានងាប់ទៅអាពុយសត្វដេរឆានអញងាប់ទៅខ្ញុំកន់ងាប់ទៀតឯងជួយទៀតទៅទៅរបស់សុជាតិមិនអ្នកណាដើមមកទៅដូចជាលោកម្ចាស់អូពិតជាលោកម្ចាស់មែនលោកម្ចាស់លោកម្ចាស់លោកម្ចាស់អូអ្នកសនឲ្យជួយមើលគ្នាមើលចុះលោកម្ចាស់យកស្អីនឹងដៃហ្នឹងអាយ៉ាគ្នាក៏មិនដឹងដែរវើយហ្នឹងលោកមិនតបលោកមិនតបពួកយើងរកលោកម្ចាស់ឃើញហើយអូលោកម្ចាស់លោកម្ចាស់មានត្រូវរបស់ត្រង់ណាដែរទីអូមិនអីទេលោកម្ចាស់ពិតជាមិនអីមែនខ្ញុំបាត់ត្រេកអរណាស់ទីអូខ្ញុំមិនអីទេសូមអរគុណដែលអស់លោកព្រួយបារម្ភពីខ្ញុំខ្ញុំឃើញអាមេតបនេះបំរុងដាក់មេផាយទើបខ្ញុំដេញតាមវារហូតដល់មុខព្រះវិហារហើយថែមទាំងកាត់ក្បាលវាបានទៀតផងនេះនេះនេះដល់គ្នាមើលទៅនេះអូថ្មីដៃរបស់លោកម្ចាស់ពិតជាអស្ចារ្យមែនពួកយើងមើលណែលោកសេនាបតីកាត់ក្បាលអាមេតបអង្គបងនោះបានហើយអូមើលណែប្រសើរណែប្រសើរណែជ័យយោលោកសេនាបតីសឹងគុយជាព្រះរបស់ខ្មែរដែលដីកម្ពុជាក្រោមដ៏ក្លាហានជ័យយោអរគុណបងប្អូនទាំងអស់គ្នាខ្ញុំសូមជម្រាបថាភាពជោគជ័យដ៏ត្រចះត្រចង់នាថ្ងៃនេះមិនមែនដោយសាររូបខ្ញុំម្នាក់ឬក៏មេតបទាំងប្រមាណអ្នកនោះទេគឺដោយសារកម្លាំងសាមគ្គីរបស់ពួកយើងទាំងអស់គ្នាយើងគួរតែស្រែកថាជ័យយោកម្លាំងកងទ័ពជាតិខ្មែរកម្ពុជាក្រោមទើបត្រឹមត្រូវជ័យយោកម្លាំងកងទ័ពជាតិខ្មែរកម្ពុជាក្រោមជ័យយោកម្លាំងកងទ័ពជាតិម៉ែកម្ពុជាក្រោមជាអមតៈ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 ប្រសើរណាស់ប្រសើរណាស់តោះពួកយើងឆាប់ប្រមូលសាកសពកងទ័ពខ្មែរយើងសែកដាក់ឲ្យមានរបៀបរៀបរយដើម្បីយើងនិមន្តព្រះសង្ឃមកឆាដាក់បាំងស្គាល់តាមទំនៀមទម្លាប់ជាតិជូនពួកគាត់ចំណែកឲ្យខ្មោចពួកទាហានយួនទាំងប្រមាណនេះពួកយើងអស់វាយុទ្ធចារនៅក្នុងព្រៃស្ងាត់ខាងក្រៅវត្តទៅទៅលោកជាហើយបោះសម្អាតទីធ្លាវត្តជុំវិញនឹងឲ្យបានស្អាតបាតផងបាទបាទទៀតខ្ញុំអរគុណលោកមេតបមនោរោហើយនឹងលោកមេតបទីសាសោមខ្លាំងណាស់ដែលបាននាំតបមកជួយពួកយើងតាន់ពេលវេលានេះជាភារកិច្ចរបស់មេតបតើចាំបាច់គុណស្រ័យអីដឹកគុណម្ចាស់មែនទេលោកមេតបទីសាសោមហើយលោកមនោរោសុខសប្បាយទេលោកមើលឯងលោកតំងខានជួបគ្នាយូរហើយបាទសុខសប្បាយអរគុណដែលលោកតាំងពីបានមកជួយតាន់ពេលសភាពការនៅបន្ទាយយ៉ាងម៉េចដែរលោកទេសាសោមមិនអីទេដូចជាមិនទាន់មានសភាពប្រែប្រួលណាស់ទេអេដូចជាមិនឃើញលោកមកជួយគង់អេបាញ់មិញលោកមកជួយគង់នៅទីនេះតាខ្ញុំបាត់ឃើញគាត់ចេញទៅក្រៅបន្ទាយមកនេះបន្តិចទៀតចេញទៅក្រៅបន្ទាយចេញទៅធ្វើអីអើលោករដ្ឋាអញ្ជើញមកណែបាទទៀនលោកឆាប់ទៅតាមដានលោកបុជួយគុំភ្លាមទៅបាទលោកមិនតបមកអញ្ចឹងខ្ញុំទៅហើយតិគុណអញ្ជើញអូប្រវល់តែសបាយវាផ្លេចអ្នកផ្ទះឯណាលោកសុជាតិនិងលោកសរនោះបាទទៀនបាទទៀនខ្ញុំបានដែរណែតិគុណម្ចាស់មានការអីទៀតអូខ្ញុំចង់ឲ្យលោកទាំងពីរទៅវត្តចូលឡាមនីចេតដីក្នុងពេលឥឡូវនេះដើម្បីទៅទទួលលោកជំទាវនិងប្អូនស្រីរបស់លោក
ឲ្យត្រឡប់មកវិញបាទទទួលមកជាអេហើយចុះនណាមកអញ្ចឹងណាដូចជាលោកសុជាតិនិងលោកសនមានទាំងតាហ៊ានមកទៀតផងអូលោកសុជាតិកុំអត់លេខពេកគ្រប់គ្នាសុខសប្បាយចិត្តទេលោកមេកសោអូបាទសុខសប្បាយចិត្តទាំងអស់គ្នាទេប៉ុន្តែលោកជំទាវនោះមិនព្រមពិសារបាយតតែសោះអូអញ្ចឹងហ៎ដូចជាលោកសំឡេងបងសុជាតិអេបងសុជាតិអូចន្ទ្រីបងសុជាតិមែនតាលោកបងសុជាតិលោកសោនចន្ទ្រីលោកបងសុជាតិចន្ទ្រីបងនឹកអូនខ្លាំងណាស់ណាអូនកញ្ចាំងដែរអូនត្រេកអរខ្លាំងណាស់តែឃើញបងត្រឡប់មកវិញដោយសុខសប្បាយបែបនេះជំរាបសួរលោកជំទាវចាលើកដៃថ្វាយព្រះសុខសប្បាយទេមីងស៊ីណាចាមីងសុខសប្បាយធម្មតាហើយចុះចំណាយទីវីវិញចាមិនអីទេពួកយើងដណ្ដើមបានជោគជ័យលើកងទ័ពយួនហើយលោកជំទាវជាពិសេសលោកម្ចាស់បានកាត់ក្បាលមេទ័ពយួនឈ្មោះអងបូនោះទៀតផងឥឡូវលោកម្ចាស់បានចាត់ឲ្យខ្ញុំជាមួយនឹងសុជាតិដឹកនាំទាហានមកទទួលលោកជំទាវព្រមទាំងគ្រប់គ្នាឲ្យត្រឡប់ទៅវត្តភ្នៅដងវិញហើយចុះលោកម្ចាស់សុខសប្បាយជាទេលោកសនបាទលោកម្ចាស់គាត់សុខសប្បាយធម្មតាទេសុំទោសលោកជំទាវនេះសុជាតិមិនក៏មិនឆាប់ទៅជួយជូនអីវ៉ាន់ដាក់នៅលើរទេះទៅចេះនៅឈរថ្មឹងសម្លឹងមុខគ្នាដូចជារូបចម្លាក់តកើតបាទខ្ញុំដឹងហើយទៀតប្រុសតោះពួកយើងឆាប់ជួយអីវ៉ាន់ដាក់លើរទេះព្រមៗទៅអាណាលោកពេជ្របាទទៀនពេជ្រអីឆាប់ទៅជួយមើលលោកមានកសោផងហើយប្រាប់គ្នាយើងទៅ4នាក់ឲ្យចាំផ្លែងក្រៃលើមានបញ្ហាអីបើរៀបចំហើយមើលយករទេះទុកដាក់បានស្រួលបុលទៅស្អែកពួកយើងនៅក្រៅពីព្រលឹមចេញដំណើររួចហើយជាងចូលវត្តចិត្តដីមកផ្លែថ្វាយបង្គំប្រជាហើយទៅក្រាបថ្វាយបង្គំលាប្រគល់ចៅអធិការផងបាទទៀនបងស្រីចេញពិសាបាយសិនតើចាពីព្រោះបងស្រីខាន់ពិសាបាយពេញមួយថ្ងៃទៅហើយអញ្ចឹងក៏បានលោកឯងធ្វើការយ៉ាងម៉េចនឹងបានជាបណ្ដោយឲ្យឆ្លាស់ឆ្លួយបែបនេះអញ្ចឹងហ៎ឲ្យខ្ញុំសុំទោសលោកមេតបមកពីពួកវារៀបចំកម្រងការរហ័សពេកទើបខ្ញុំបាទរោគពេលមកជម្រាបលោកមេតបមិនទាន់ដូច្នេះសូមលោកមេតបអភ័យទោសឲ្យខ្ញុំផងចុះលើក្រោយខ្ញុំបាទសូមសន្យាថានឹងមិនឲ្យមានការឆ្លាស់ឆ្លួយដូចលើកនេះទៀតទេទៀនសុំទោសលោកឯងសមត្ថភាពសុំទោសរបស់លោកពីបីម៉ាត់នឹងអាចធ្វើឲ្យកពូលមេតបរបស់យើងម្នាក់នោះរស់ឡើងវិញបានអីពេលនេះមិនត្រឹមតែបាត់បង់មេតបប៉ុណ្ណោះទេថែមទាំងចាញ់ដៃពួកអាខ្មែរមកក្តាប់ទូចយ៉ាងអាម៉ាស់មុខទៀតផងប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏ខ្ញុំមិនបណ្តោយឲ្យពួកអាខ្មែរអស់នោះបានសេចក្តីសុខជាដាច់ខាតខ្ញុំត្រូវតែសម្លាប់ពួកវាឲ្យផុតពូជជាពិសេសខ្ញុំត្រូវតែកាត់ក្បាលអាចវៃគុយយកមកធ្វើជាធ្នូដើម្បីសងសឹកឲ្យលោកមិនចប់អង្គបួនរបស់ខ្ញុំឲ្យខាងតែបានឈាមត្រូវតែសងដល់ឈាមវិញណាទាហានបាទទាហានចាប់តាំងពីថ្ងៃនេះតទៅពួកឯងត្រូវតែនាំគ្នាដើរតាមភូមិខ្មែររឹបអស់យកគោក្របីសេះដំរីមាន់ទាហើយនឹងស្រូវអកតទាំងអស់យកមកតម្កល់ទុកក្នុងឃ្លាំងសម្រាប់ផ្ដាល់ឲ្យតាហានរបស់យើងហើយបើអាខ្មែរណាម្នាក់ហ៊ានប្រឆាំងមិនឲ្យពួកឯងយកត្រូវសម្លាប់នេះចោលឲ្យអស់សូម្បីតែកូនងាយតូចមួយនៅក្នុងអង្រឹងក៏មិនលើកលែងឲ្យជាដាច់ខាតឬទេអើយបាទបាទទៅទៅជាចំណែកឯលោកមកជួយកងវិញខ្ញុំនឹងអធិស្ឋានឲ្យលោកបដំចុះលើក្រោយបើមានរឿងចង្កត់ឡើងដូចលើកនេះទៀតក្បាលលោកឯងនឹងច្បាស់ជាធ្លាក់ពីស្មារតីជាមិនខាន
បាទបាទស្ដាប់បានហើយទៀនខ្ញុំបាទសូមសន្យាថានឹងមិនអោយមានជាលើកទី2ទៀតទេទៀនប្រុសគ្រប់គ្រាន់ហើយជិះត្រឡប់ទៅវិញចុះបាទទៀនសូមអរគុណលោកមេតបដែលបានអនុគ្រោះឲ្យខ្ញុំបាទសូមជម្រាបលាញោមញោមទាំងអស់គ្នាសុខសប្បាយជាទេអូពួកខ្ញុំកណាទាំងអស់គ្នាសុខសប្បាយជាធម្មតាទេព្រះតេជគុណខ្ញុំកណាសូមថ្វាយបង្គំព្រះតេជគុណពូបើសុខសប្បាយនោះប្រសើរហើយមើលថែសុខភាពខ្លួនឯងផងកុំបារម្ភខ្លាំងពេកណាកណាខ្ញុំកណាសូមថ្វាយបង្គំលាព្រះតេជគុណពូសូមឲ្យបានជោគជ័យគ្រប់សមរភូមិជាតិសូមអរគុណព្រះតេជគុណព្រះតេជគុណកណាសូមថ្វាយបង្គំលីខ្ញុំកណាក៏សូមថ្វាយបង្គំលាសិនដែរចម្រើនពរចម្រើនពរសូមឲ្យបានសុខសប្បាយតាមផ្លូវណាកណាសូមត្រាប់ថ្វាយបង្គំលាសិនហើយកណាក៏សូមថ្វាយបង្គំលាដែរចម្រើនពរញាតិញោមទាំងអស់គ្នាអាត្មាបានឲ្យកូនសេកទៅប្រាប់ញោមវត្តនិងលោកតាអាចារ្យខោរៀបចំស្បៀងអាហារចំនួន3រទេះសម្រាប់កងតបជាតិបន្តិចទៀតពួកគេបរទេសមកដល់ហើយអាត្មាសូមផ្ដាំសួរសុខទុក្ខលោកសេនាបតីសង្គីនិងសហការីរបស់លោកផងហើយអាត្មាភាពក៏សូមចូលរួមត្រេកអរចំពោះជោគជ័យដ៏ត្រចះត្រចង់របស់កងទ័ពជាតិយើងនេះពេលនេះផងដែរបានហើយអញ្ជើញទៅចុះខ្ញុំកណាសូមសម្ដែងនូវគារវកិច្ចហើយក៏សូមថ្លែងអំណរប្រគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះព្រះតីសន្តោសនិងមនសិការជាតិរបស់ព្រះគ្រូចៅអធិការជំនួសស្វាមីខ្ញុំកណាព្រមទាំងសហការីគ្រប់គ្រប់រូបក៏ដូចជាជំនួសកងទ័ពជាតិផងដែរខ្ញុំបាទក៏សូមត្រឡប់ទៅវិញថ្ងៃនេះដែរលោកសេនាបតីពីព្រោះដល់ចៅកន្លែងយូរមិនបានទេទៀតបើអញ្ចឹងខ្ញុំសូមជូនពរអស់លោកទាំងអស់គ្នាព្រមទាំងកងទ័ពឲ្យបានសុខសប្បាយតាមផ្លូវណាបើមានការអីបញ្ញាប់ទំនាក់ទំនងមកខ្ញុំភ្លាមខ្ញុំបាទសូមគោរពលាលោកសេនាបតីសិនហើយបងប្រិយថែរក្សាខ្លួនណាហើយបើមានការអីឲ្យទៅហ៊ាននាំដំណឹងមកបងដឹងជាបន្ទាន់លឿនទីបាទលោកបងហើយពួកលបងក៏អញ្ចឹងដែរមើលថែរក្សាខ្លួនផងមានការអីឆាប់ដល់ដំណឹងឲ្យពួកខ្ញុំដឹងរដ្ឋាក៏អញ្ចឹងដែរទៅឲ្យបានសេចក្តីសុខណាអរគុណណាស់សំឡាញ់ពួកឯងទៅតាមដានលោកជួយគុំឲ្យមែនតើណាបើមិនស្រួលទេសំឡេះវាចោលតែកុំទុកឲ្យវានៅរស់នាំតែធ្ងន់ផែនដីនោះអេគ្នាដឹងថាធ្វើយ៉ាងម៉េចហើយមែនហើយបងសុជាតិឆាប់ចាត់ការក្បាលយួនខ្លួនខ្មែរម្នាក់នេះចេញទៅកាន់តែឆាប់កាន់តែល្អថាដូចឯងវិងាយណាស់តែដល់ពេលធ្វើវាពិបាកណាស់វើយប្អូនបងឯងថារសាខ្លួនណាគេងយើងមើលចង់មកហើយទៅដល់ធ្វើឲ្យបានស្រួលបួលផងការពៀកំឲ្យមោះវាខាំងប្រយ័ត្នឈឺគ្មានអ្នកណាជួយមើលថែប្អូនទេពុទ្ធោអើយស្រឡាញ់មិនស្មើគ្នាសោះតើដល់តាពីអ្នកតែបែរជាប្រួយបារម្ភតែម្នាក់ទៅវិញធ្វើបែបនេះមិនយុត្តិធម៌ទាល់តែសោះខ្ញុំចំណែននឹងបរិយដល់ហើយណាហើយណាហើយទេវីជូនពរលោកបងរដ្ឋាក៏បានដែរតាទាំងអស់គ្នាចាំស្ដាប់ណាអស់ព្រលឹងម្ចាស់ស្រុកអើយសូមតាមថែរក្សាលោកបងរដ្ឋានិងប្អូនបរិយផងសូមឲ្យអ្នកទាំងពីរបានជួបតែសេចក្តីសុខច្បាំងឈ្នះសត្រូវគ្រប់សមរភូមិជាតិយ៉ាងម៉េចប៉ុណ្ណឹងគ្រប់គ្រាន់ទេ
រឿងអីដែលថាមិនគ្រប់គ្រាន់នោះគ្រាន់តែបរិយលើខ្ញុំប៉ុណ្ណឹងឯងសាធុឯណាលោកបរិយផ្ដាំផ្ញើអស់ចិត្តហើយនៅហ៎បាទទៀនអស់ចិត្តហើយលោកមីតាន់ខ្ញុំលាសិនហើយលោកបងតអស់គ្នាលាឲ្យបងចាន់ត្រៀងលាឲ្យបងទីវីចាចាចាប្រថាតបលើមនុស្សរស់រៀបចំចេញដំណើរហើយឯតើចុះបើអញ្ចឹងគ្នាទៅហើយណាជាជាអ្នកប្អូនបរិយនឹងបងរដ្ឋាដល់ហើយធ្លាប់នៅចំគ្នាឥឡូវបែរទៅនៅឆ្ងាយបែបនេះខ្ញុំដូចជាមានកង្វល់ក្នុងចិត្តយ៉ាងម៉េចមិនដឹងទេមែនហើយបែរប្អូនបរិយម្នាក់ពួកយើងអត់សុខស្លាប់ហើយអ្នកណានឹងខ្ញុំបានអ្នកយាមទៀនប្រងលោកបជួយគុំសូមជួបលោកមិតតទៀនឲ្យវាចូលមកបាទទៀនសូមអញ្ជើញចូលលោកមិតតអនុញ្ញាតឲ្យចូលទៅជួបហើយអរគុណស្មានតែខ្លួនឯងគ្រាន់បានណាទៅហើយខ្ញុំបាទបជួយគងសូមគ្រប់លោកមិតតអញ្ជើញអង្គុយបាទអរគុណលោកមិតតប្រសាទតែមកពេញសិនទៅបាទអរគុណលោកគុំមកជួបខ្ញុំថ្ងៃនេះមានកិច្ចការសំខាន់អីថ្ងៃនេះខ្ញុំមានរឿងសំខាន់ចង់ជម្រាបលោកមេតបទៀតអើបើអញ្ចឹងមិនកំឆាប់និយាយទៅពេលនេះលោកចវៃគួយនឹងសហការីវាកំពុងតែនាំគ្នាធ្វើការអប់រំពលទាហាននៅក្នុងជំរំវត្តពោធិវង្សកំពង់ដងដែលស្ថិតនៅទីរួមស្រុកកញ្ចោងនិងពលទាហាននៅគ្រប់ភូមិស្រុកឲ្យស្គាល់ពីប្រវត្តិពូជខ្មែរថាជាពូជពងអ្នកតស៊ូឲ្យបង្កើតការរួបរមគ្នាដើម្បីកំចាត់ជនជាតិវៀតណាមឲ្យចេញអស់ពីខេត្តព្រះតាពាំងយើងចំចិត្តថ្លើមធំមែនវាថែមទាំងបញ្យល់ប្រាប់បងប្អូនខ្មែរពីសាវតាជនជាតិវៀតណាមថាជាពូជថោកទាបជាជនអន្តោប្រវេសន៍ដើរប្លន់ទឹកដីគេនៅគ្រប់ទិសទីតួយ៉ាងដូចជាប្រទេសចម្ប៉ានិងកម្ពុជាជាដើមឥឡូវនេះពួកអ្នកស្រុកអស់នោះនាំគ្នាស្ដាប់វាយ៉ាងយកចិត្តទុកដាក់និងជឿសម្ដីរបស់ក្រុមវាអស់ទៅហើយហើយថែមទាំងស្ម័គ្រចិត្តចូលបម្រើកងទ័ពខ្មែរច្រើនឡើងច្រើនឡើងជារៀងរាល់ថ្ងៃមិនតែប៉ុណ្ណោះវាបញ្ជាឲ្យគេផលិតគ្រឿងអាវុធមានដាវលំពេងនិងកាំបិតព្រួញបន្ថែមទៀតដើម្បីការពារកុំឲ្យខ្វះក្នុងការវាយលុកនិងដណ្ដើមយកខេត្តប៉ែតពាំងវិញនេះពេលខាងមុខនេះហើយនៅលោកមេតបតើលោកមេតបគិតយ៉ាងម៉េចទៅពិតមែនហ៎ជឿឲ្យពួកវាលើកគ្នាមកណែយកទៅលោកកុងគ្មានផ្លូវទេនៅមានស្អីទៀតដែលមិនទាន់និយាយឆាប់និយាយអស់មកបាទនៅមានទៀតគឺលោកចវៃគុយវាបានបញ្ជូនកងទ័ពមួយវរៈសនាធំដឹកនាំដោយលោកមេតបមនោរស់ទៅនៅការពារតាមតំបន់ជាដែនហើយមួយកងវរៈសនាធំទៀតទៅកាន់ស្រុកប្រជុំពលហៅស្រុកបន្ទាយក្រគ្រប់គ្រងដោយលោកមេតបទេសាសោមនេះជាផែនការរបស់ពួកលោកចវៃគុយមានតែប៉ុណ្្នឹងឯងទៀនប្រោអរគុណច្រើនហើយលោកកុងអរគុណចំពោះភក្តីភាពរវាងលោកនិងកងទ័ពវៀតណាមយើងអត់ដំកតិស្មោះត្រង់នេះខ្ញុំនឹងយកទទួលថ្វាយប្រជើក្រុងវៃឲ្យបានជ្រាបដល់ពេលនោះខ្ញុំជឿជាក់ថាព្រះអង្គនឹងប្រទានបុណ្យស័ក្តិជូនលោកយ៉ាងគប់ចិត្តជាមិនខានឥឡូវនេះបើគ្មានអីបន្ថែមទេលោកបញ្ញាក់ទៅវិញទៅក្រែងមានដំណាគេឃើញនឹងនាំឲ្យខូចការធំណាស់បាទទៀនជម្រាបលាThank you.
អើយគួរអោយអាណិតលោកសណោប្រដីដល់ហើយលោកមិនតបមកតាំងពីប្រយុទ្ធដណ្ដើមបានទីតាំងវត្តភ្នៅដងពេលណាមកខ្ញុំមិនដាល់បានឃើញលោកសណោប្រដីមានពេលសម្រាប់សោះលោកពិតជាកំពូលវីរៈបុរសជាតិខ្មែរមួយរូបដែលបរិបូរទៅដោយគុណសម្បត្តិនិងមានមនសិការជាតិគួរឲ្យយកតម្រាប់តាមហើយនឹងគោរពស្ងើចសរសើរខ្លាំងណាស់ខ្ញុំក៏យល់ដូចជាលោកមូនឯងចឹងដែរតែគួរឲ្យស្ដាយព្រោះអាចារ្យម៉ាស៊ីតគង់វាមិនព្រមរំដាយជាមួយនឹងជាតិយើងសោះតែថ្ងៃមុខវាសនាមេត្តាភូមិខ្មែរកម្ពុជាក្រោមយើងប្រកាសជារលីសាបសូន្យក្រុមបាត់ដៃខ្មៅក៏ខ្វក់របស់វាជាមិនខានហើយខ្ញុំដូចជាបារម្ភដល់ហើយលោកមើលឯងត្រូវហើយអ្នកយកការសម្ងាត់របស់យើងបានផ្ដល់ព័ត៌មានមកថាអាពុជួយគង់នោះវាចេញចូលបន្ទាយយួនដូចជាចេញចូលផ្ទះវាអញ្ចឹងវាកាន់តែហ៊ានឡើងដូចជាគ្មានខ្លាចក្រែងរកឯងចិត្តពួកយើងបន្តិចសោះខ្ញុំមិនដឹងថាលោកសណាប្រដីគិតរបៀបណាទេអើលោកមិនតោះអើមានការអីលោកសុជាតិទីហេតុអង់គ្លេសពួកវាកំពុងតំណំគ្នាដែលឃោសនាបញ្ចុះបញ្ចូលបងប្អូនខ្មែរយើងថាលោកចវៃគុយជាជនចាំអាសិតក្បត់ជាតិមិត្តភូមិខ្លួនឯងដែលបង្កើតក្រុមបកឆក់ប្លន់នៅគ្រប់ទីកន្លែងកាប់សម្លាប់ខ្មែរគ្នាឯងរួចហើយលើកដាក់កំហុសទម្លាក់ទម្លើពលទាហានវៀតណាមទាំងមុខក្រាស់ទៀតហើយវីវអីលោកមើលឯងហើយចុះបងប្អូនខ្មែរយើងនឹងជឿតាមពាក្យកូនស្នាពួកវាទេនោះហើលោកសុជាតិរឿងអីដែលថាមិនជឿនោះបាទបាទពួកវាប្រើល្បិចបង្កើតជាពីរក្រុមឯណោះមួយក្រុមដែលកាប់សម្លាប់ឆក់ប្លន់ទ្រព្យសម្បត្តិអ្នកស្រុកឯមួយក្រុមទៀតធ្វើជាអ្នកជួយសង្គ្រោះបងប្អូនខ្មែរជួយជាលុយជាកាក់ហើយលងលោមតាក់ទាញទឹកចិត្តអ្នកស្រុកភូមិគ្រប់មជ្ឈបាយទាំងអស់ទៀតពេលនេះពួកវាបានដឹងពីគម្រោងការរបស់លោកម្ចាស់អស់ទៅហើយមើលទៅគ្មាននរណាក្រៅពីអភិជួយគង់នោះទេដែលជាអ្នកនាំដំណឹងនេះទៅឲ្យពួកអាចារ្យព្រៃយួនអស់នោះមិនកើតទេខ្ញុំត្រូវតែនាំដំណឹងនេះទៅជម្រាបលោកសេនាបតីទឹកបានចាំមើលតើលោកយល់យ៉ាងម៉េចដែរខ្ញុំមិនយល់តើសោះថាហេតុអីបានជាគេធ្វើបែបនេះដាក់ខ្ញុំខ្ញុំស្រឡាញ់គេដោយស្មោះថែមទាំងលើកស្ទួយគេប៉ុណ្ណឹងទៅហើយមិនបានជាគេមិនយល់ដល់ចិត្តខ្ញុំផងតើគេនៅចង់បានអ្វីពីខ្ញុំទៀតបើលោកសណោប្រដីមិនដោះស្រាយបញ្ហានេះឲ្យបានឆាប់រហ័សថ្ងៃក្រោយលោកប្រកាសជាមានវុបដិសេរីដោយសារការប្រព្រឹត្តរបស់វាមិនខាតឡើយចុះលោកមើលឯងចង់ឲ្យខ្ញុំធ្វើយ៉ាងម៉េចទៅវិញគឺសម្លាប់វាចោលសម្លាប់ចោលដូចជាសាហាវពេកទៅដឹងពាក្យចាស់លោកពលថាចិត្តមិនដាច់ធ្វើស្ដាច់មិនបានតែទោះជាយ៉ាងណាគេក៏ធ្លាប់ធ្វើកិច្ចការល្អល្អជាច្រើនដែរមិនមែនសុទ្ធតែអាក្រក់ទាំងអស់នោះទេសូមលោកមើលឯងទុកពេលឲ្យខ្ញុំពិចារណាបន្តិចទៀតសិនចុះអូសូមទោសផងចុះខ្ញុំគ្មានចេតនាអុចអាលលោកសណោប្រដីទេខ្ញុំដឹងច្បាស់ពីសន្តានចិត្តប្រមេត្តារបស់លោកហើយធ្វើជាអ្នកដឹកនាំគេត្រូវតែមានក្តីអំណត់មិនត្រជាស្រាលនិងខ្វះវិចារណញាណនោះទេតែទោះជាយ៉ាងណាក៏ដោយសូមលោកប្រយ័ត្នប្រយែងនឹងពាក្យសម្ដីដែលលោកមានប្រសាសន៍ចំពោះមុខមនុស្សក្បត់បើមានការអីសូមលោកម្ចាស់បញ្ញាប់ឲ្យទាហានទៅតាមពួកខ្ញុំមកភ្លាមខ្ញុំសូមគោរពលាសូមអរគុណហើយលោកមេតបខ្ញុំជឿសម្ដីលោកហើយខ្ញុំនឹងប្រុងប្រយ័ត្នពីខ្ញុំចាប់តាំងពីថ្ងៃនេះតទៅសូមជឿអរគុណសូមគោរពលាស
ងច័ន្ទអេងហេតុដូចមិនដឹងបានជាពន្លឺរបស់អ្នកមានអត្តពលខ្លាំងខ្លាម្ល៉េះតើដឹងពន្លឺរបស់អ្នកពិតប្រាកដមានទំហំធំប៉ុណ្ណាទេហេតុអ្វីបានជាប្រព័ន្ធនៃចិត្តអំកម្មរស្មីរបស់នេះមានធម្មពលខ្លាំងមហិមាអាចចេះពន្លឺភ្លឺបានចម្ងាយរាប់សិបយ៉ាងហើយទៅលំទៅលីត្រដណ្ដប់ពេះពេញដល់ពសុធាទាំងមុនបានយ៉ាងជាងតាត់ពេញវេលាទៀតផងគុណមើលទៅនេះដល់ជាមានសេចក្តីសុខដល់ហាន់ហាក់បីដូចជាមិនចេះធុញទ្រាន់ឬនឿយណាស់នឹងជីវិតនៃរាត្រីកាសាមើលចាស់នៃចំវិញដល់ពន្លឺរបស់នេះពោពេញទៅដល់ផងតារាព្រះប្រងព្រីចាស់អ្នកស្មីត្រិចត្រិចព្រៀបបាត់នឹងកំតិចពេះដាស់លំអងជាប់នឹងលំហអាកាសភ្លឺដេតដាស់ពេញផ្ទៃមេឃតែគួរឲ្យស្ដាយព្រោះខ្ញុំគ្មានអារម្មណ៍ត្រីត្រអាក់នឹងសម្ផស្សរបស់នេះសំបីតែបន្តិចព្រោះហេតុអីព្រោះអ្នកចិត្តអាក្រក់ពន្លឺចក្ខុអ្នកភ្លឺដល់ម្លឹងខ្ញុំមិនជឿថាអ្នកមិនមិនឃើញពីបញ្ហាសត្វនេតកាជុំវិញប្រជាពលរដ្ឋខ្មែរនៅទូទាំងដែនដីកម្ពុជាក្រោមនោះទេជួនផ្លន់ដីខ្មែរក៏ក្តាប់ទាំងរួមកັບសម្លាប់អាកោវាពុំចាប់រំលោភស្ត្រីខ្មែរដូចជាសត្វភីនៅក្រៅប្រសាចខដល់ភ្លឺថ្លារបស់នេះតែអ្នកបាយជីធ្វើមិនឃើញហាក់ដូចជាមិនបានមិនលឺព្រោះក៏គ្មានពាក្យពងនឹងរឿងរ៉ាវរបស់មនុស្សលោកទាំងអស់កំថាឡៃរូបខ្ញុំដែលជាមនុស្សមានវិញ្ញាណសពបន្តធម្មជាតិគ្មានវិញ្ញាណចូលថ្មជុំវិញខ្លួនខ្ញុំក៏ចេះខឹងនឹងអ្នកដែរបាក់អ្នកយកថាជីវិតខ្មែរក្រាំងគ្មាននៃក្នុងកសែចក្ខុរបស់អ្នកទេហេតុអីក៏មិនឆាប់បើកទ្វារជីវិតទាំងបុណ្យទាំងចំហងហើយចាក់បង្ហោលហិតខ្មាំងកម្ពុជាក្រាំងអស់ហោចេញតាមច្រកទ្វារទាំងបុណ្យទាំងនោះអស់អស់ពីចក្រវាលតាំងកុំថាឡៃមនុស្សសុំបីតែសោះក៏កុំទុកឲ្យសោះមួយដំណក់ឲ្យសោះចន្ទ្រាចុះហេតុអីបានជាអងមកអង្គុយហាសសាមតែម្នាក់ឯងបែបនេះកំពុងតែបណ្ដែតអារម្មណ៍ទៅណាណាអូនដល់ផ្ទះហេអូនមានលឺបងសួរអូនទេចេះអូឯអូនសុំទៅបងសួរអូនថាម៉េចណាហេបងមកដល់ពីងកៅដែរពុទ្ធោអើយអូនរវល់តែមកហាអារម្មណ៍ទៅណាណាហេតុអីបានជាបងមកក៏មិនដឹងសួរក៏មិនលឺបែបហ្នឹងហ៎អូចន្ទ្រីអូនយំហ៎ចេះអូអត់ទេកុំខកបងអីសម្លេងរបស់អូនបញ្ជាក់ប្រាប់បងអស់ហើយយំព្រោះអាឡ័យផ្ទះមែននេះឲ្យបងសុំទោសណាមករយៈនេះបងមានកម្មមានញឹកពេកទើបអត់មានពេលមកកំដៅអូនអង្គុយមើលប្រចាំអូមានបានបន្ទោសបងពីកាលណាបងមានភារកិច្ចដែលបងត្រូវបំពេញជាចាំបាច់ចំពោះសង្គមជាតិបងមិនមែនទៅដើរលេងឯណាអរគុណដែលអូនយល់នឹងអធិស្ឋានរបស់បងអរគុណអូនធ្វើអីអូនទីដែលគួរតែអរគុណបងហើយលើកទឹកចិត្តបងព្រោះបងធ្វើការបម្រើជីចំណែកអូនហូបស្រួលកេងស្រួលគ្មានបានជួយបងបន្តិចសោះអូនមិនបានកាន់អាវុធចេញទៅប្រឈមមុខនឹងសត្រូវនៅក្នុងទីលានសមរភូមិមែនប៉ុន្តែអ
អូនមិនមែនទំនេរណាអូនជួយធ្វើកិច្ចការគ្រប់បែបយ៉ាងនៅក្នុងជំរំកងទ័ពនោះក៏ជាចំណែកដ៏ធំមួយដែលមានឈ្មោះថាកម្លាំងសាមគ្គីដែរថាមិនត្រឹមអូននៅហត់ជាងបងផងក៏មិនដឹងអូយប្រុសកំហូចនេះនិយាយតែមាត់បានហើយហេតុអីក៏ចាំបាច់ប្រើចំណងនឹងដៃផងឆាប់លែងអូនភ្លីតិចលោះមានអ្នកណាគេដើរមកប្រទះខឹងអូនខ្មាស់គេហើយគេនិយាយដើមអូនស្លាប់ហើយដឹងទេបងដឹកអូនស្រឡាញ់អូនបងមកលេងទេម៉ាក្លិនក្អូបដល់ហើយនោះមិនដឹងស្អីទេគេក៏មានស្នេហាដូចជាយើងដែរតាកុំថាឡើយមនុស្សសូម្បីតែទេវតាក៏មានសេចក្តីស្នេហាដែរអេថាទៀតហើយនេះពីខ្សែថៃនេះឆាប់លេងអូនភ្លីបើមិនលេងទេប្រយ័ត្នអូនស្រែកឲ្យបងខ្មាស់គេនេះអញ្ចឹងហ៎អូអស់សំណាយទាំងអីនេះបងអស់សំណាយព្រោះអូនគួរឲ្យស្រឡាញ់នឹងណាថ្ងៃក្រោយទៅរៀននិយាយម្ដងទៀតបងមិនដែលលឺបរោះចាប់អប់ស្ត្រីហើយស្ត្រីស្រែកឲ្យបរោះខ្មាស់គេនោះទេអ្នកដែលត្រូវខ្មាស់គេគឺជាស្ត្រីណាអូនដឹងឯងមិនដឹងកុំណាបើហ៊ានតែម្ដងទៀតនោះអូនដល់ឲ្យបាក់ចំោះលេខបានថាអូមិនមែនទេគឺលេខបានដកដង្ហើមទៀតបើហ៊ានតែធ្វើឲ្យខ្ទឹមចំោះបងបាក់នោះដល់ពេលរៀបមង្គលការហើយស្ពតរបស់អូនច្បាស់ជាកក្រើមមិនខានព្រោះអត់មាននរណាថែទៀតណាក្រើមអីក្រើមតាឆាប់លេងអូនភ្លីនេះចន្ទ្រីតើអូនដឹងទេពេលដែលបងបាននៅក្បែរអូនបងមានសេចក្តីសុខជាខ្លាំងតើអូនមានអារម្មណ៍ដូចបងដែរទេមិនថាបរោះឬស្ត្រីទេបើបាននៅក្បែរអ្នកដែលខ្លួនស្រឡាញ់ស្មោះត្រង់យ៉ាងបដោប្រដាច់ជាពិសេសចំពោះអ្នកដែលមានស្នេហាដំបងដូចជារូបអូនមានភាពកក់ក្តៅហើយក៏ភ័យខ្លាចជាទីបំផុតដែរភ័យខ្លាចយ៉ាងម៉េចបងមិនមែនជាព្រានារីអណាហើយបងក៏មិនដែលប្រព្រឹត្តបទល្មើសទំនៀមទម្លាប់និងប្រពៃណីខ្មែរម្ដងណាដែរបងត្រូវតែរក្សាភាពបរិសុទ្ធរបស់យើងទាំងពីរឲ្យបានរហូតដល់ថ្ងៃរៀបអាពាហ៍ពិពាហ៍របស់យើងណាដែលអូនកំពុងគិតនេះមិនមែនមានន័យដូចជាបងថានោះទេចាំបាច់វែងឆ្ងាយម្ល៉េះអូនភ័យខ្លាចបាត់របងតាពួតបញ្ញវងមិនងាយស្លាប់ទេអូនវាក្រំតែកំសត់ប៉ុណ្ណឹងឯងណាប្រសិនបើខ្ញុំស្លាប់នៅក្នុងសមរភូមិតើទេវីអាណិតខ្ញុំដែរទេអាណិតដែរស្លាប់ហើយបានត្រឹមតែអាណិតប៉ុណ្្នឹងទេមិនតន់ស្លាប់ផងហេតុអីកថាស្លាប់ពុទ្ធោហើយខ្ញុំមិនថាខ្ញុំស្លាប់ឯណាខ្ញុំគ្រាន់តែចង់ដឹងថាទេវីអាណិតខ្ញុំឬអត់តាខ្ញុំឆ្លើយហើយតាថាខ្ញុំមិនហ្នឹងហេតុអីបានជាលោកបងសំសួរសំណួរខ្ញុំបែបនេះលោកបងសំចង់ស្លាប់ណាស់ទៅហ៎បានស្លាប់តើលោកបងអាចដឹងថាលោកបងស្លាប់នៅពេលណាដែរទេស្លាប់ពេលណាមិនសំខាន់ទេដែលសំខាន់នោះគឺខ្ញុំមិនចង់ស្លាប់ដល់មិនបានសារភាពការពិតប្រាប់អ្នកដែលខ្ញុំស្រឡាញ់បំផុតអូអូតាមពិតលោកបងសងមានសង្ស័យហើយតាបើមានហេតុអីបានជាលោកបងមិនប្រាប់គេឲ្យត្រង់ត្រង់តែម្ដងតើចាំមិនមកធ្វើលិបលលលដាក់ខ្ញុំទៅវិញរំខានមែនកំពុងតែឡៃម៉ែឲ្យនឹងឪផងឧបមាថាទេវីស្រឡាញ់បរិសម្នាក់ហើយបរិញ្ញនោះគេធ្វើពង្រាយដាក់ទេវីតើទេវីមានអារម្មណ៍យ៉ាងម៉េចដែរខ្ញុំហ៎បើខ្ញុំវិញខ្ញុំនឹងមិនប្រាប់បរិញ្ញនោះឲ្យគេដឹងរហូតដល់ថ្ងៃស្លាប់ហើយដូចទៅ
ព្រោះខ្ញុំជាស្រីមិនមែនបុរសទេមែនហើយខ្ញុំធ្លាប់ឮចាស់ៗនិយាយថាបើបុរសចង់ស្រឡាញ់ស្រីម្នាក់ត្រូវចេះធ្វើមុខក្រាស់ដៃរហ័សហើយចិត្តហ៊ានទៀតផងអេហើយចុះលោកបងសំមិនក្មេងអនុវត្តតាមពាក្យចាស់ថានោះលោកមើលក្រែងមានប្រសិទ្ធភាពពិតមែនទេពិតមែនណាអាចប្រាប់ខ្ញុំផងបានទេថាលោកបងសំស្រឡាញ់ស្រីណាមួយអូខ្ញុំដឹងហើយប្រកាសជារាជនីប្អូនស្រីលោកបងរដ្ឋានោះហើយមិនមែនទេអញ្ចឹងជានរណាទៅវិញទេវីពិតជាចង់ដឹងមែនណាចង់ដឹងណាលោកបងសំបើអញ្ចឹងទេវីអន្តជាមកចាំខ្ញុំប្រាប់បើខ្ញុំប្រាប់ទេវីហើយហាមផ្ដាច់មិនឲ្យប្រាប់អ្នកណាទាំងអស់បើមិនអញ្ចឹងខ្ញុំមិននិយាយប្រាប់ទេខ្ញុំស្បន់ថាមិនប្រាប់អ្នកណាទេល្មមប្រាប់បានហើយនឹងបានបានឆាប់អោនមកនេះការពិតគឺអឺអាយយមិនក៏ដៃធ្ងន់ម្ល៉េះហើយតែបានជាលោកបងថាខ្ញុំហើយខំទាំងយកដៃអោបខ្ញុំទៀតវាយប៉ុណ្ណឹងស្រាលផងពុទ្ធោអើយចង់បាក់ស្គាមខ្ញុំទៅហើយនៅថាស្រាលទៀតខ្ញុំទៅគេងហើយនៅយូរនាំទៅក្ដៅចិត្តទេអេឈប់សិនទេវីអើយអស់ពីកំភ្លៀងទៅតែចំណេញបានមកសើដែរយប់នេះខ្ញុំប្រកាសជាដេកលក់ស្រួលមិនខានមើលទៅក្មេងៗពួកគេដូចជាមានសេចក្តីសុខដល់ហើយមែនទេកញ្ចក់ម៉ងយ៉ាងម៉េចឯងនឹកទៅចិត្តខ្លួនឯងណាស់មែននេះនិយាយតែប្រដាស់ជីវិតតស៊ូស្នេហាចំពោះជាតិនិងប្រឈមមុខជាមួយបរទេសយួនឆ្លៀនពៀនដូចជាពួកយើងនេះមានអីដែលថាគួរឲ្យសោកស្ដាយឬខូចចិត្តព្រោះការរស់នៅម្នាក់ឯងនោះមែនហើយនិយាយអញ្ចឹងខ្ញុំមានរឿងចង់សួរមើលឯងយូរណាស់ហើយតែខ្ញុំចេះតែភ្លេចអូសួរពីរឿងអីទៅខ្ញុំចង់សួរថាលោកមើលឯងមិនគិតរកកូនសិស្សម្នាក់គ្រាន់បន្តពូជទេយ៉ាងម៉េចរឿងនេះខ្ញុំបានគិតយូរហើយហើយថែមទាំងឃើញអ្នកដែលអាចស្នងខ្ញុំបានទៀតផងតើលោកអាចប្រាប់ខ្ញុំបានទេតើគេជាអ្នកណាដែរមានអ្នកណាក្រៅពីយុវជនសាជាតិអ្នកងារ001នោះអីហើយចុះមកឯវិញតើមានសម្លឹងឃើញហើយនៅឃើញហើយគឺកំឡោះមានសង្ហារត់ដេញសង្សាមអញមិញនោះឯងអូលោកសពភ្នាក់ងារ002នោះចំជាភ្នែកមុតក្រនបើភ្នែកលោកក៏មិនអន់ដែរអឺតែប៉ុណ្ណេះដល់យើងស្លាប់ទៅយើងច្បាស់ជាមិនខ្លាចទៅជាខ្មោចអនាថាទីមែនហើយលោកគ្រូលោកគ្រូមិនឃើញខ្ញុំទេមើលមិនឃើញទេតើឯងនៅណាទៅវាអើខ្ញុំនៅពីក្រោយខ្នងលោកគ្រូឯណាខ្ញុំចេះហើយលោកគ្រូខ្ញុំចេះបបាំងខ្លួនហើយអឺចំណេះវិជ្ជានឹងមុនអគមគិតថាដែលគ្រូចេះទាំងប៉ុន្មានគ្រូបានបង្ហាត់ឯងអស់ហើយសិស្សសូមអរគុណលោកគ្រូខ្លាំងណាស់ដែលខិតខំចំណាយពេលវេលានិងកម្លាំងកាយចិត្តបង្ហាត់បង្រៀនសិស្សរហូតដល់ចេះចាំគ្រប់មុខវិជ្ជាទាំងអស់នេះល្អល្អធ្វើបានល្អណាស់ទេពកោសលរួមគ្នានឹងកំឡុងធ្វើមពុរបស់ឯងគ្រូជឿថាឯងអាចបន្តវិញគ្រូបានហើយគ្រូសប្បាយចិត្តណាស់អូសូមអរគុណលោកគ្រូសូមអរគុណគ្រប់ឡើយបាទទៅសម្រាប់ចុះបាទចាប់ពីថ្ងៃនេះទៅឲ្យមិនចាំបាច់ហាត់ទៀតទេព្រោះឯងចេះអស់ទៅហើយបាទលោកគ្រូសិស្សថ្វាយបង្គំលាសូមលោកគ្រូមានអាយុយឺនយូរមានសុខភាពល្អច្បាំងឈ្នះគ្រប់សមរភូមិអរគុណណាស់ទៅសម្រាប់ចុះលោកគ្រូក៏ចឹងដែរសូមចេញទៅសម្រាប់ទេព្រោះស្អែកនេះមានការប្រជុំផងណាគ្រូដឹងហើយទៅមុនចុះ
បានជម្រាបលាណណាអាចាប់វាជប់កុំឲ្យវារួចចាក់ឆ្នាំឲ្យវាស្លាប់ភ្លាមចាក់ឲ្យទៀតយើងចាក់ចាប់ជប់ពួកអាកំសាន្តវិញអញលេងចាក់ខ្ញុំលេងអោះវាស្លាប់អត់ហើយអាបើវាស្លាប់ហើយមិនកុំឆាប់សែងវាឲ្យលឿនទៅអត់បាច់ពួកវាមិនទាន់ទៅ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 លើកទៅលោកគ្រូកំភ្លេចស្អែកមានអង្គប្រជុំដឹងហើយហើយចុះលោកមិតបមកឈប់រហ័តសិស្សឲ្យនៅនោះអាយ៉ាតរលោកមើលគេបន្តិចមើលអេឈប់តាំងពីអង្កលក៏មិនដឹងអូប្រហែលជាគេប្រញាប់ឈប់ព្រោះដឹងថាថ្ងៃស្អែកមានអង្គប្រជុំហើយមើលទៅហើយខ្ញុំតរងួយទឹកសិនយប់នេះដូចជាអស់កម្លាំងដល់ហើយបងកូនអញចង់សម្លាប់អញកូនអញមិនចាំបាច់ធ្វើបាបអញទេចង់សម្លាប់អញក៏សម្លាប់រឿងសម្លាប់ឯងអញមកតែសម្លាប់ហើយមិនចាំបាច់ទៀមទាទេតែអញចង់ឃើញឯងស្លាប់ដោយវេទនាបំផុតដើម្បីកាត់បន្ថយនឹងក្តីអាម៉ាស់ដែលឯងបាននិយាយបរិហាអញក្នុងអង្គប្រជុំពីថ្ងៃមុននោះពួកឯងសំពងវាទៅនៅចាំដល់ណាទៀតហ៎បាទបាទលោកនេះវាស្លាប់បាត់ហើយបើវាស្លាប់ហើយមិនក៏មិនឆាប់យកទឹកទៅជះកណ្ដាលមុខវាឲ្យដឹងខ្លួនឡើងហានឹងអាសំពងវាថែមទៀតបាទតោះយកយកទឹកមកនេះជះទឹកឲ្យដឹងខ្លួនច្បាយទៅខ្លួនទៅអើយហាណែបាយគាត់បាត់កំប៉ុងដៃមកឯងជួយពួកអញតាមិនទៅច្បាយយកអាកំមកចោលមកសៀនអាឈាមថោកអាក៏ពើបង្វិញបឹងអាក្បត់ជាតិបើឯងក្រំបើណាមិនក៏មិនស្រេចចំណងដៃអញព្រាមទៅហើយយើងប្រគល់គ្នាមួយទល់នឹងមួយឲ្យវាដឹងសោះខ្មៅតែម្ដងបើឯងចិត្តសឿងឯងមិនត្រូវសម្លាប់មនុស្សដែលជាប់ចំណងដៃចឹងទេអាកំរក់អឺអឺអូអាយហៀលៗអញថាអាចោលមកសិនអាឈាមថោកទៀតអាក៏ធ្វើបងវិញបឹងអាក្បត់ទៀតហ៎ហ៎អាយហៀលៗយ៉ាងផងហ៎មើលដល់មានឈ្មោះអីទៀតដែលឯងមិនទាន់ដាក់ឲ្យអញនោះបើមានដាក់ឲ្យអស់តែម្ដងមកជួយមិនទាន់អស់ទេនៅមានទៀតអាក្បាលយូនខ្លួនខ្មែរលោកអត់ដងកតិខ្លួនឯងអញនឹងដាក់បណ្ដាសាដល់ឯងសូមកុំឲ្យឯងបានកើតទៅជាមនុស្សគ្រប់គ្រប់ជាតិទៀតសូមឲ្យគេឈ្មោះអាក្រក់របស់ឯងនៅដឹកជាប់ខ្លួនស្អុយក្នុងទំព័រប្រវត្តិសាស្ត្រខ្មែរជារៀងរហូតនឹងគ្រប់ចំនួនតទៅរីឯសំណុយរបស់ឯងនៅពេលនេះក៏សូមឲ្យខ្លាយទៅជាសំណុលទូរយុសព្រោះតែការប្រព្រឹត្តនិងគំនិតអកតេមនុស្សធម៌លោកក្បាលឲ្យសត្រូវសួរពូជយួនបង្ខំឲ្យខ្មែរក្រំរាប់លានអ្នករងទុកក្រោយផ្សះដោយសតិរូបឯម្នាក់អញសោកស្ដាយណាស់ដែលលោកម្ចាស់ខំស្រឡាញ់នឹងលើកស្ទួយឯងហើយជឿសម្ដីឯងតែឯងបែរជាសងគុណលោកម្ចាស់ដោយវិធីចិត្តក៏ខ្វក់ក្បត់ចិត្តបែបនេះទៅវិញអាចវាយកុយនឹងឯងដែលថាស្រឡាញ់អញលើកស្ទួយអញនោះហ៎តាមពិតវាមិនដែលຕົកចិត្តអញឬធ្វើតាមអញម្ដងណាទេវាមិនដែលសម្លឹងអញក្នុងក្រសែភ្នែកល្អម្ដងណាឡើយ
អញរកវិធីសម្លាប់វាឲ្យទាល់តែបានដល់ពេលនោះអញនឹងខ្លាយទៅជាចវាយខេតក្នុងខេតព្រះតាពាំងទាំងមូលអញធ្វើបាបវាអស់ចិត្តហើយអើយពូឯងសំពងវាឲ្យទាន់ឆ្អឹងហើយអូសខ្មោចវាយកទៅចោលក្រោមដើមស្លែងខាងកើតវត្តទៅហើយពូឯងធ្វើការឲ្យប្រុងប្រយ័ត្នបន្តិចកុំឲ្យនរណាឃើញឲ្យសោះអញទៅហើយកុំឲ្យគេសង្ស័យណាលេអាគ្រប់គ្នាមកជុំអស់ហើយចុះហេតុអីបានជាមិនឃើញលោកមានជាការម៉ងតាមធម្មតាពេលប្រជុំម្ដងម្ដងគាត់មិនដែរអញ្ជើញមកយឺទេលោកមានជាការមើលឯងឲ្យនរណាទៅតាមគាត់លោមើលក្រែងលោកគាត់មិនស្រួលខ្លួនទីដាស់បាត់ទៀនលោកសនឆាប់ទៅតាមលោកបន្តមកមើលបាត់ទៀនចម្លែកមែនដូចជាមិនឃើញគាត់តាំងពីព្រឹកព្រលឹមឡើយមិនកើតទេខ្ញុំទៅមើលដល់ខ្លួនឯងវិញលោកគ្រូលោកគ្រូនេះមានឃើញលោកមិនតមកទេអើខ្ញុំបានតែជាអត់ឃើញលោកមកសម្រាប់នៅទីនេះតាំងពីយប់វិញម្លេះថាម៉េចអត់ឃើញលោកមកសម្រាប់នៅទីនេះតាំងពីយប់ម្លេះបាទអាយ៉ាលោកគ្រូលោកគ្រូលោកគ្រូនៅណាលោកគ្រូលោកគ្រូអឺណែសនមានឃើញគ្រូអាយទេអត់អត់ឃើញទេលោកគ្រូលឺសូរទៅហ៊ានប្រាប់ថាគាត់អត់បានមកសម្រាប់នៅទីនេះតាំងពីយប់វិញម្លេះអាយ៉ាហេតុអីក្រែងឯងនៅហាត់រៀនជាមួយនឹងគាត់តាំងពីយប់វិញម្លេះប៉ុន្តែពួកយើងបែកគ្នាតាំងពីពាក់កណ្ដាលអាត្រេតឯនោះទៀតអឺតើអ្នកណាទៅមុនអ្នកណាទៅក្រោយហាគឺខ្ញុំលាគាត់ទៅមុនតើឯងមិនលឺគាត់និយាយថាចង់ទៅណាទីអូខ្ញុំគ្រាន់តែលឺគាត់និយាយថាយប់នេះគាត់ដូចជាអស់កម្លាំងគាត់ចង់ទៅសម្រាកដើម្បីយកកម្លាំងទៅប្រជុំស្អែកអូបើចង់វិវោហើយវិវោអីដែរលោកមិនតបតើលោកគ្រូខ្ញុំគាត់មានរឿងអីហេលោកគ្រូលោកគ្រូណៃណាលោកគ្រូមានលឺខ្ញុំហៅទេលោកគ្រូលោកម៉ងអើយខ្ញុំមិនអាយណាលឺខ្ញុំហៅទេលោកមិនតបអូលោកមិនតបចេញមកណាអូយ៉ាមិនទៅហើយឃើញទេហ៎អូមិនឃើញទេលោកមិនតបមើលស្នាមអីនេះដូចជាស្នាមអាយ៉ាវិវោហើយមានគេចាប់ខ្លួនលោកម៉ងយុទ្ធទៅធ្វើបាបហើយអូចាប់ខ្លួនលោកគ្រូខ្ញុំឆាប់តបដល់ទៅតាមស្នាមជើងនេះភ្លាមលោកគ្រូលោកគ្រូលោកគ្រូគាត់ពិតជាមិនអីទេអាយ៉ាបាត់ដល់ទៅហើយនេះឯងឆាប់ទៅមើលនៅក្នុងខ្ទមស្លឹកនោះទៅមើលនេះហើយប្រយ័ត្នផងណាលោកមិនតបលោកមិនតបឃើញស្នាមឈាមតែមិនឃើញមនុស្សទេអាយ៉ាប្រកាសជាពួកយួននោះវាវាយធ្វើបាបហើយសម្លាប់គាត់ដោយប្រើដបងនេះនេះឆាប់តាមដានស្នាមឈាមនេះភ្លាមទៅក្រៃលោកបានឃើញណាទៅទៅឆាប់ឡើងបាទបាទលោកមិនតបខ្ញុំទៅហើយលោកម៉ងលោកម៉ងហេតុអីបានជាលោកស្លាប់ចោលខ្ញុំលោកគ្រូលោកគ្រូលោកគ្រូស្លាប់ចោលខ្ញុំហើយលោកគ្រូលោកគ្រូតើអ្នកដាល់ជាអ្នកសម្លាប់លោកគ្រូខ្ញុំអើយលោកគ្រូលោកគ្រូឆាប់ប្រាប់ខ្ញុំមកខ្ញុំនឹងទៅសម្លាប់វាដើម្បីសងសឹកជូនលោកគ្រូលោកគ្រូដែលអាយឆប់បីគាត់យកទៅក្នុងជំរំទៅទុកឲ្យយើងទៅសម្លាប់វាគ្មានអ្នកណាកើពីអាក្បាល់យួរខ្លួនខ្មៃនឹងទេអាប្រជួយគុំអាយឆប់ចេញភ្លាមមក
អាយលោកសម្រាប់ឯងចោលងប់ទៅតាមមនុស្សកម្រក់ឯងអន់ជើងសត្វដេរីឆានទៅទៀតអាយយោយចង្រៃយោយលោកមិនចាជួយខ្ញុំបោះខ្ញុំអត់ដឹងអីទេទៀតលោកមើលឯងមានរឿងអីនិយាយគ្នាសិនលោកទាំងអស់គ្នាមិនក៏មិនជួយខាត់លោកមើលឯងផងទៅអឺលោកគ្រូលោកគ្រូទៅលោកមិនលោកគ្រូខ្ញុំបានលោកគ្រូខ្ញុំលោកគ្រូខ្ញុំកុំអីតែមានអីណាអាចជួយក៏បានជួយចោលអីលោកមិនខ្ញុំគឺជាគិតកោសម្លាប់លោកបិទមកលើកខ្ញុំទៅប៉ុន្តែបានហើយសុំទៅចោលអីលោកបិទមកទៅគេសម្លាប់អូលោកគ្រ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 ូលោកបិទមកលោកគ្រូលោកមិនតបមកស្លាប់ហើយខ្ញុំមិនបានសម្លាប់លោកមេតបម៉ងទេឲ្យខ្ញុំសបត់ក៏សបត់ដែរអូលោកមេតបម៉ងចាប់ប្រាប់ពួកគេភ្លាមទៅថាខ្ញុំពិតជាមិនបានសម្លាប់លោកទេលោកតាម៉ងតើអ្នកណាសម្លាប់លោកចាប់ប្រាប់ខ្ញុំមកខ្ញុំនឹងទៅសម្លាប់វាដើម្បីកុំឲ្យពួកគេបង្ខូចឈ្មោះខ្ញុំខ្ញុំធ្លាប់កឹងលោកមែនតែខ្ញុំក៏មានចេតនាដល់សម្លាប់លោកទេបុត្រអើយមើលចោះជាប់ខ្លួនប្រាណមើលស្ទើរតែមិនស្គាល់ទៅហើយឯងមានមុខមកសម្ដែងល្ខោនជប៉ុនអ្នកដែលឯងសម្លាប់ទៀតបើអញដឹងថាឯងសម្លាប់គ្រូអញមែនអញនឹងចិញ្ចាំឯងឲ្យមុតដូចជាសាច់ជ្រូកអញ្ចឹងលោកគ្រូលោកគ្រូអ្នកទាំងអស់គ្នាចាប់យកសពលោកមេតបទៅរៀបចំឲ្យបានត្រឹមត្រូវតាមទំនៀមទម្លាប់ជាតិផងណាលោកគ្រូលោកមេតបចាប់ឡើងលោកទៅលោកគ្រូសូមឲ្យវិញ្ញាណខណ្ឌលោកមេតបបានទៅកាន់សុគតិភពផងចុះសូមឲ្យវិញ្ញាណខណ្ឌរបស់លោកមេតបម៉ងបានទៅកាន់សុគតិភពចុះសំអញកាត់ចិត្តខ្លះទៅណាទោះជាយ៉ាងណាក៏គាត់មិនអាចរស់វិញបានដែរតែឆាប់តកោសក់បួសមុខភ្លៀងដើម្បីសងគុណគ្រូឯងទៅលោកបងសំទទួលទានអីបន្តិចចឹងទៅខ្ញុំមិនឃើញលោកបងពិសាយមិនតិចសោះប្រហែលថ្ងៃហើយបើលោកបងយ៉ាងម៉េចយ៉ាងម៉េចទៅតើបានអនាហសងសឹកជូនគាត់ខ្ញុំលេបបាយមិនចូលទេខ្ញុំប្រកាសជាមិនធ្វើឲ្យលោកគ្រូខ្ញុំអស់សង្ឃឹមឡើយសុខជាតិឈប់ឲ្យគេមកកោសក់ខ្ញុំទៅបានអនិតលោកបងសងដល់ហើយលោកបងរដ្ឋាគ្រាន់តែអត់បាយប្រហែលថ្ងៃសងមើលមុខគាត់ឡើងជុងអស់ទៅហើយខ្ញុំលើកបងសុជាតិថាសពលោកមិនតបមកបូជាថ្ងៃនេះឯងណែលោកបងរដ្ឋាលោកបងនៅទីនេះស្រាប់លោកបងប្រកាសជាដឹងរឿងរ៉ាវដែលកើតឡើងខ្លះខ្លះមិនខានអើបងអាចនិយាយឲ្យពួកខ្ញុំស្ដាប់ផងបានទេបងពិតជាមិនដឹងមែនឃើញតែសនអង្គុយអោបសពលោកមិនតបមកតែត្រូវគេវាយស្លាប់ខ្លួនប្រាណនឹងមុខគាត់ហើបឡើងពោមើលមិនស្គាល់ហើយឃើញលោកមិនតបមើលឯងវាយលោកបញ្ជួយគុំហើយស្រែកថាគឺឯងជាអ្នកសម្លាប់មិនតបមកចុះលោកម្ចាស់គុញគាត់មាននិយាយថាម៉េចទេលោកមាននិយាយថាម៉េចថាឲ្យយកសពលោកមិនតបមកទៅរៀបចំធ្វើបុណ្យឲ្យបានត្រឹមត្រូវតាមទំនៀមទម្លាប់ប្រពៃណីតែប៉ុណ្្នឹងឯងក្រៅពីនោះលោកមិនបានមានប្រសាសន៍អីទាំងអស់ឃើញតែគាត់នៅស្ងៀមរហូតមកទល់ថ្ងៃនេះអ
សូមលោកមើលឯងជួយកត់សម្គាល់ក្នុងចិត្តផងចុះបើខ្ញុំមិនស្លាប់នៅក្នុងសមរភូមិថ្ងៃណាមួយខ្ញុំក៏ត្រូវស្លាប់ដោយបាត់ដៃប្រឡាក់ឈាមរបស់ពុជួយគុំម្នាក់នេះជាមិនខានលោកមិត្តបងអហោសកម្មឲ្យខ្ញុំផងខ្ញុំគឺជាមនុស្សចោលមកសៀតបានដឹងមុខសត្រូវហើយតែមិនអាចសងសឹកជួយសម្លាញ់បានហេតុអីហេតុអីបន្ទាប់ពីធ្វើបុណ្យបូជាសពរួចខ្ញុំនឹងចាក់ចេញពីទីនេះដើរសងព្រៃសម្លាប់សត្រូវតែម្នាក់ឯងសូមសម្លាញ់តាមថែរសោះលោកម្ចាស់ហើយនឹងកងតបជាតិជំនួសខ្ញុំផងខ្ញុំមិនអាចទ្រាំនៅមើលមុខសត្រូវដែលសម្លាប់សម្លាញ់បានទៀតទេអាហោសកម្មរបស់ខ្ញុំផងលោកមេតមខ្ញុំនឹងតាមដានរឿងឃាតកម្មលើរូបលោកដោយខ្លួនឯងជួយយើងខ្ញុំ
លោកម្ចាស់លោកម្ចាស់លោកម្ចាស់លោកមិនតបមិនអាយទៅបាត់ហើយទៀនអោះទៅណាបាទមិននឹងទេទៀនអឺហើយនេះគឺជាសម្បត្តិដែលគាត់សរសេរហើយបិទជាប់នឹងជញ្ជាំងក្បែរក្រែរបស់គាត់ខ្ញុំមិនអាយសុំទៅច្បាំងជាមួយសត្រូវយួនតែម្នាក់ឯងលោកសុជាតិឃើញសម្បត្តិនេះតាំងពីកាលអោះគឺមុននេះបន្តិចនឹងឯងលោកម្ចាស់ពេលព្រឹកខ្ញុំគិតថានឹងទៅបបួលគាត់ទៅលំហែកាយក្រែងអាចកាត់បន្ថយការមួម៉ងស្មុគស្មាញពីក្នុងអារម្មណ៍បានខ្លះក៏ស្រាប់តែឃើញសម្បត្តិមួយសន្លឹកតូចនេះតែខ្ញុំខំដាររកគាត់គ្រប់ទិសទីទាំងអស់នៅតែរកមិនឃើញសោះទើបបានជាខ្ញុំបានយកសម្បត្តិនេះមកជូនលោកម្ចាស់ទៀតហើយតែមើលពពេចភ្នែកសោះខ្ញុំត្រូវបាត់អស់សហការីចំណិតដល់ទៅ2រូបលោកម្ចាស់តែលោកម្ចាស់អនុញ្ញាតឲ្យទៅហៀនទៅតាមរកគាត់ហើយអញ្ជើញគាត់ត្រឡប់មកវិញដែរទៀតអត់ប្រយោជន៍ទេខ្ញុំស្គាល់ពីចរិតគាត់ច្បាស់ណាស់បើគាត់សម្រេចចិត្តថាទៅហើយដាច់ខាតគាត់មិនវិលក្រោយទេខ្ញុំចង់នៅម្នាក់ឯងសូមជួយលោកទៅធ្វើកិច្ចការជំនួសលោកមេតបមើលឯងហើយប្រាប់លោកសនឲ្យជំនួសកាងងារលោកមេតបម៉ងផងធ្វើម៉េចកុំឲ្យពលទៅហៀនជ្រួលច្បល់អញ្ជើញទៅចុះបាទទៀនទទួលបញ្ជាអេសុជាតិមានរកឃើញលោកមិនតបមើលឯងទេគាត់ទៅចង់ពួកយើងហើយខ្ញុំមិនយល់សោះថាហេតុអីបានជាគាត់ដាច់ចិត្តទៅចង់ពួកយើងនៅក្នុងគ្រាដែលយើងកំពុងតែត្រូវការគាត់បែបនេះគាត់ប្រកាសជាមានមូលហេតុរបស់គាត់ហើយសុជាតិខ្ញុំមិនខ្វល់ថាគាត់មានមូលហេតុស្អីទាំងអស់ចំណុចដែលខ្ញុំមិនអស់ចិត្តនោះគឺខ្ញុំជាសិស្សផ្ទាល់របស់គាត់តែម្នាក់គត់ហេតុអីបានជាគាត់ទៅមិនប្រាប់ខ្ញុំអាម៉ាត់សោះបែបនេះហេតុអីបានជាគាត់ដាច់ចិត្តបោះជំហានចេញទាំងគ្មានលាខ្ញុំអាម៉ាត់សោះអញ្ចឹងហើយសំបីតែលោកម្ចាស់ក៏គាត់មិនប្រាប់ផងទម្រាំតែមនុស្សតូចតាចដូចជាពួកយើងណាយចុះយើងនាំគ្នារួមកម្លាំងជួយលោកម្ចាស់កម្ចាត់សត្រូវវិញប្រសើរជាងឥឡូវនេះកម្រងការយើងចិត្តបានសម្រេចហើយលោកមេតបអាកញ្ចាស់ម៉ងវាងាប់អាមើលឯងក៏រត់បាត់គ្មានដំណឹងនៅក្នុងជំរំសល់តែអាចកអាចែមក្មេងៗប៉ុន្មានអ្នកប៉ុណ្ណឹងឯងដែលនៅក្បែរលោកចវៃគុយនោះក្រៅពីនឹងអាមនោរស់នាំភេតកាពីនៅព្រំប្រទល់ដែនបាត់ទៅហើយឯអទេសាសោមវានាំតបទៅប្រចាំការនៅស្រុកបន្ទាយក្រអស់ទៅហើយទៀតបន្តិចទៀតយើងនឹងសម្លាប់ពួកវាឲ្យអស់កុំឲ្យសល់ម្នាក់ទេហ៊ានបាត់ទៀតពួកឯងទៅប្រាប់លោកមេកងឲ្យត្រៀមតបទៅវិញបន្ទាយខ្មែរនៅស្រុកបន្ទាយក្រក្នុងយុគនេះព្រៀមជាបន្តបាទទៀនទទួលបញ្ជាជាតិលោកម្ចាស់លោកម្ចាស់កងទ័ពជាប្រចាំស្រុកបន្ទាយក្របាក់ទ័ពហើយទៀតឆាប់ទៅជួយលោកមេទ័ពទេសាសោមផងពួកវាចាប់គាត់បានហើយលោកសុជាតិលោកសនបញ្ញាំលើកទ័ពទៅជួយលោកទេសាសោមជាមិនទាន់ទទួលម្ចាស់ទៅសនជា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 ជិបសិនដល់មកទីចុះមកសោះហេតុអីបានជាស្ងាត់ឈឹងចឹងមិនចុះ
ពួកទាហានយើងស្លាប់កោះជើងលើគ្នាតែម្ដងហើយចុះបរិញ្ញមិនបានជិះមិនឃើញគេតរុកពួកយើងតិចលើត្រូវពួកអាយុនចាប់យកទៅជាមួយលោកមិនតបទៅសាសំទៀតដឹងណាសំមិនមែនទេដឹងឆាប់នាំគ្នាជួយកកើតខ្មោចរកវាទេបរិយបរិយបរិយតើឯងនៅណាបរិយពួកយើងមកជួយឯងហើយបរិយបងសំណាបរិយបរិយបងគិតសេចក្ដីបងមកជួយបងអើយបរិយឯងណាឯងឆ្លៃមកបើសិនជាឯងនៅទីនេះមែនឆាប់ឆ្លៃមកបរិយបរិយឯងលើពួកបងហើយទេបរិយលោកបងសំលោកបងសេចក្ដីអូបងបរិយណែដូចជាលីសួរសម្លេងមនុស្សហើយឈ្មោះលោកមិនតបណាមិនតអ្នកទាំងអស់គ្នានៅស្ងៀមហើយជួយស្ដាប់ផងអត់ត្រូវឲ្យគេស្ដាប់បរិយបរិយបងជាបងសំណាបងមករកបងអូនហើយតើបងអូនឯណាណែមិនបានជំនុំគ្នាឈោះថ្មឹងដូចជារូបចម្លាក់អញ្ចឹងហ៎មិនក៏មិនឆាប់រុករើរកឲ្យសពទៅអអណែលោកបងសំបរិយលោកបងសំណាជួយបងផងបរិយណែពួកឯងឆាប់មកកកាយនៅម្ដុំនេះមើលឆាប់ឡើងបាទលោកបងសំលោកបងសាជាតលឺសម្លេងដូចជានៅម្ដុំនេះនេះចាប់ជួយគ្នាលឺឡើងចាប់ឡើងចាប់ឡើងមកជួយគ្នាមកមកលឺឡើងលោកបងសាជាតលោកបងសាជាតជួយបងផងអាយ៉ាឃើញហើយបរិយឃើញហើយអំបរិយឲ្យយំមិនហើយនេះចាប់ជួយលឺគ្នាលឺជួយលឺឡើងបាត់បាត់លឺឡើងជួយមកចាប់ឡើងមកជួយគ្នាលឺឡើងបរិយមកប្រយ័ត្នតិចណាបរិយមកបរិយនេះអូនត្រូវទៅណាខ្លះហ៎លឺឡើងនេះចាប់មកចាប់មកចាប់យកកសែងចំមួយរបូឲ្យបរិយឃ្លាមទៅលឺឡើងលឿនឈាមហូរខ្លាំងណាចាប់ឡើងអូស្លេកទឹកបរិយអូទៅមិនហើយហ៎អត់ទេចាំទឹកមកសុំទឹកបន្តិចមកអាយ៉ាណែណែកុំអីឈាមកំពុងតែហូរច្រើនណាស់ហើយផឹកទឹកមិនទាន់បានទេនេះទ្រាំតិចទៅសុជាតិយើងគិតធ្វើយ៉ាងម៉េចទៅហ៎ពួកយើងឆាប់ដល់គ្នារករទេះមួយសិនរួចហើយយកវាទៅឲ្យលោកគ្រូប៉ែតខ្មែរបរានផ្សំឆ្នាំព្យាបាលឲ្យណាឲ្យលឿនចាប់ទៅទៅបាត់ទៀតបាត់ទៀតតោះយើងលឿនឲ្យលឿនបងយកឲ្យលឿនមិនបាច់ទេបងខ្ញុំដឹងខ្លួនថាខ្ញុំមនុស្សទេបរិយបរិយយ៉ាងម៉េចហើយហ៎បរិយខ្ញុំស្មានថាខ្ញុំខ្លាចទៅជាខ្មោចអនាថាទៅហើយឥឡូវបរិយខ្ញុំសប្បាយចិត្តណាស់បរិយតែបានជួលរបងទាំងពីរពួកយើងទាំងអស់គ្នាសុខសប្បាយជាទេគ្រប់គ្រប់គ្នាសុខសប្បាយទេអូនត្រូវតែតាំងស្មារតីឡើងបងមិនអីទេណាត្រូវអត់និយាយច្រើនពេកបរិយកុំនិយាយច្រើនលោកបងទាំងពីរកុំភ្លេចនាំដំណឹងនេះទៅប្រាប់ម៉ែឪខ្ញុំហើយនឹងលោកតាលោកយាយព្រមទាំងបងបងដនផងតាបរិយលាអ្នកទាំងអស់គ្នាហើយបរិយឯងទ្របតិចទៅខ្ញុំសោកស្ដាប់ណាស់បរិយតែមិនបាននៅជួយកិច្ចការជាតិជាមួយនឹងពួកបងបងបរិយឲ្យខ្ញុំក៏មិនបាននៅចូលរួមពិធីមង្គលការបងបងដែរបងកុំនិយាយចឹងអីបងបរិយបរិយត្រង់ទៅតែណាចូលបងឲ្យសោះណាត្រង់តិចទៅណាបងមិនឲ្យបងទៅណាឆ្ងាយពីបងទៀតទេបរិយត្រង់តិចទៅមិនគួរឲ្យបងមកឆ្ងាយបែបនេះសោះបរិយឲ្យត្រង់តិចទៅបងផងណាបរិយលោកបងអត់ខអីទេបរិយលោកបងគួរឲ្យគោរពស្រឡាញ់ណាបងជាអ្នកស្ម័គ្រចិត្តតាមលោកមេតបទេសាសាដោយខ្លួនឯងបងទេដែលមិនបានការជួយលោកមេតបទេសាសាមិនបានបណ្ដោយឲ្យពួកយួនចាប់ខ្លួនលោកបានពេលនេះមិននឹងជាពួកវាធ្វើទីរនកម្មទៅលើរូបលោកយ៉ាងណាទេពួកលោកបងត្រូវរកវិធីជួយរំដោះលោកយកមកវិញឲ្យបានមុនពេលដែលពួកយួនសម្លាប់លោកក៏បងនឹងទៅរកលោកមេតបទេសាសាមឲ្យឃើញបរិយបរិយបរិយសុជាតិបរិយវា
ជាតែខ្ជិលហើយអូបងបរិយបរិយបងបរិយបរិយហេតុអីបានជាប្អូនតែចិត្តទៅចោលបងអញ្ចឹងមិនទេហេតុអីមិនទាន់ស្លាប់ទេបរិយមិនពិតទេបរិយហេតុអីក៏ប្អូនទៅចោលបងមិនទាន់ស្លាប់ទេបរិយបរិយបរិយឯងសម្រាប់រាប់សិតបានអីប្រាប់ថាមានការសំខាន់ត្រូវពីគ្រូគ្នាណាឮទេឯងរាប់ផ្ដាំងាប់ឯងខ្លាចគ្មានពេលបានរាប់ទៅថ្ងៃក្រោយទៀតឬយ៉ាងម៉េចបានជាប្រាប់ថាឲ្យឈប់ហើយមិនព្រមឈប់ហ៎បរិយបរិយលើមិនតបប្រទេសរកបានអើយមកពួកយើងជួយលើកសំបូនបរិយដាក់លើរទេសឲ្យបានស្រួលបួសសិនទៅបាទអាមកជួយលើកខ្ញុំឲ្យជើងអបប្រយ័ត្នតិចប្រយ័ត្នតិចបបមកអូនបរិយបរិយលោកឯងឈ្មោះទេសាសៅមែនទេកំបារំអីពួកយើងមិនសម្លាប់លោកទេឲ្យតែលោកយល់ព្រមចុះចូលរួមសហការជាមួយនឹងពួកយើងពួកយើងនឹងដោះលែងឲ្យលោកមានសេរីភាពហើយប្រគល់មុខតំណែងយ៉ាងគប់ចិត្តជូនលោកទៀតតើយើងចាំបាច់តែឆ្លោះគ្នាកັບសម្លាប់គ្នាធ្វើអីបងប្អូនខ្មែរកំពុងតែមានគ្នាតិចស្រាប់ផងណាបើលោកមានគំនិតចង់ច្បាំងបន្តទៀតតើបានប្រយោជន៍អីទៅហ៎បានត្រឹមតែងប់ផុតពូចតែប៉ុណ្្នឹងឯងយកល្អលោកគួរតែប្រាប់ខ្ញុំថាថ្ងៃនេះលោកមិនតបមើលឯងតែលាក់ខ្លួនពួនអាត្មានៅត្រង់ណាខ្ញុំចង់ចាត់គេទៅអញ្ជើញគាត់មកចូលរួមសហការជាមួយពួកខ្ញុំដើម្បីកម្ចាត់អាចវ័យគុយចោលកុំសង្ឃឹមអញមិនដឹងថាលោកមិនតបមើលឯងនៅទីណាទេទោះបីជាអញដឹងក៏អញមិនព្រមប្រាប់ឯងដែរពូឯងមិនចាំបាច់ប្រើល្បិចឥតប្រយោជន៍ទេបើពូឯងចង់កាប់ចិញ្ច្រាំតាមចិត្តទៅចុះកុំសួរវែងឆ្ងាយនាំតែខាតពេលឥតប្រយោជន៍ទោះជាយ៉ាងណាអញមិនព្រមប្រាប់ឯងជាដាច់ខាតល្អក្រាន់បើហើយលោកទេសាសោកខ្ញុំប្រាប់លោកថាខ្ញុំមិនចង់សម្លាប់លោកទេអញក៏ប្រាប់លោកឯងហើយថាអញនឹងមិនឆ្លើយអ្វីទាំងអស់ហើយអញក៏មិនចង់បានមុខតំណែងនឹងសក់យុះអ្វីទាំងអស់ពីពួកឯងដែរធေါ်តចាក់មិនព្រមចង់បានធေါ်ក្តៅតើពួកឯងដាក់វាចាស់ដែងទៅទៅបាត់ទៀតដាក់ទៅដាក់អីដាក់ទៅបាត់ទាំងជាមួយមកចប់យើងផងណាចង់ដៃចោលដាក់គាត់ទៅវិញនឹងកាប់តម្លឹងហើយមកលឺសេកបាត់ទៀតមករងមែនលោកមិនតបសាច់វាស្វិតតែទៀនមែនហើយចាប់ចាក់យ៉ាងណាក៏មិនរលត់ស្បែកវាផងទៅក៏អញសាកម្ដងមើលហុចដើមមកនេះបាទអាយ៉ាបាក់ដើបាត់ដើអញមិនជឿទេឲ្យដើផ្សេងមកទៀតមកបាទនេះលោកចាស់អូបាក់ដើទៀតហើយពួកឯងទៅតាមបញ្ជួយគង់មកបាទទៀតលោកមេតបមានការអីទៀតណែតើវានេះចេះស្អីមិនបានជាកាប់សាច់វាមិនមុតសោះអញ្ចឹងអោលោកមេតបសម្លាប់វាដោយដាវលំពេងឥតប្រយោជន៍ទេទៀតបើចង់សម្លាប់វាទាល់តែយកឈើស្រួយដោតចូលរន្ធគូតវាទៅវាស្លាប់ទៀតតែហ៊ានឆាប់ទៅសម្រួចឈើវិញមកដើមមកហើយចាប់ជើងវាហែកភ្លាមដោតឈើស្រួយតាមរន្ធគូតរបស់វាទៅមើល
ចាំមើលវាក្រំបើដល់ណាទៀតហ៎អាបជួយគង់អាក្បត់ចិត្តអាឈាមថោកអាសត្វដេរិឆានរីខ្មែរនឹងមិនអត់អោនឲ្យឯងជាដាច់ខាតថ្ងៃណាមួយឯងនឹងស្លាប់ដោយសារការប្រព្រឹត្តរបស់ឯងជាមិនខានឯងចាំមើលចុះសូមបីទៅលោកម្ចាស់ខំស្រឡាញ់ហើយលើកតម្កើងឯងដល់ម្លឹងឯងនៅតែហ៊ានក្បត់ចិត្តលោកទៀតអញដឹងហើយគឺឯងរួមកំណត់គ្នាជាមួយនឹងពួកយួនទៅសម្លាប់លោកមេតបម៉ង់គឺឯងអាក្រពើវង្វេងបឹងអាខ្មៅវង្វេងជាតិចាប់យកឈើស្រួចមកទុកឲ្យខ្ញុំសម្លាប់វាដល់ផ្ទាល់ដៃចាំមើលវាអាចព្រុសដល់ណាទៀតចាប់ជើងវាហាយឲ្យធំហើយដំឈើបញ្ចូលភ្លាមទៅម៉ាក់ពេកយកឈើដំបញ្ចូលឲ្យនឹងតាមចងពីខ្ញុំឲ្យគ្រប់ទៀតអូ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 និយាយរឿងអកញាសឹងកុយភាកទី3ដែលអស់លោកលោកស្រីនាងកញ្ញានិងប្រិយមិត្តកំពុងបានស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះសូមអស់លោកលោកស្រីនិងប្រិយមិត្តអញ្ជើញតាមដានស្ដាប់ភាកទី4ដែលជាភាកបញ្ចប់